បឋមខ្ញុំប្រកាសថាខ្ញុំបាទខំវាសនាសូមលំអរកាយក៏ថ្វាយបង្គំព្រះគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយក្មួយក្មួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានខ្ញុំធ្លាប់លើកជាទស្សនៈខ្លះៗឲ្យបានទៅជា guideline ជាបន្ទាត់ជាផ្លូវសម្រាប់ការធ្វើនយោបាយរបស់ពួកយើងក្នុងចេតនារបស់ពួកយើងគឺដើម្បីសង្គ្រោះជាតិរបស់យើងស្ទើរតែនឹងប្រើពាក្យថាគ្មានភ្ជាប់ផលប្រយោជន៍ផ្ទាល់ខ្លួនក្នុងកិច្ចការនយោបាយរបស់ពួកយើងទេគឺជាមនសិការគឺជាឧត្តមគតិដែលយើងត្រូវធ្វើសម្រាប់ចំនួនក្រោយរបស់ពួកយើងដែលពួកយើងជាចំនួនមុនត្រូវតែមានការទទួលខុសត្រូវខ្ញុំនិយាយថាយើងអាចនឹងឈ្នះពីព្រោះយើងមិនដែលគិតអំពីរឿងឈ្នះសោះឡើយពួកគេអាចនឹងចាញ់ហើយចាញ់ទៀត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 ចាញ់ជារៀងរហូតដល់រលាយដាច់ពូជការធ្វើនយោបាយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនពីព្រោះគេគិតតែអំពីរឿងឈ្នះវាមិនសំខាន់ពេកទេដែលបងប្អូនបានលឺពាក្យដែលខ្ញុំនិយាយតែសំខាន់បំផុតបងប្អូនអាចជ្រាបអំពីអត្តន័យដែលខ្ញុំចង់និយាយដែរឬទេយើងអាចនឹងឈ្នះពីព្រោះយើងមិនអាចគិតអំពីរឿងឈ្នះតែយើងគិតតែអំពីរឿងត្រឹមត្រូវពួកគេអាចនឹងចាញ់ហើយចាញ់ទៀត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 ចាញ់រហូតដល់រលាយដាច់ពូជអាចធ្វើនយោបាយដើម្បីប្រយោជន៍ទឹកខ្លួននឹងពីព្រោះពួកគេគិតតែអំពីរឿងឈ្នះការធ្វើនយោបាយសំខាន់ណាស់បងប្អូនណាត្រូវមានមនោគមវិជ្ជាអ្វីដែលខ្ញុំនិយាយមិញគឺជាផ្នែកមួយនៃមនោគមវិជ្ជារបស់ LDP យើងអាចនឹងឈ្នះពីព្រោះយើងមិនអាចគិតអំពីរឿងឈ្នះយើងគិតតែពីរឿងត្រឹមត្រូវពួកគេអាចនឹងចាញ់ហើយចាញ់ទៀតចាញ់រហូតដល់រលាយដាច់ពូជអាចធ្វើនយោបាយបោកប្រាស់គិតប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងពីព្រោះពួកគេគិតតែអំពីរឿងឈ្នះជាឧទាហរណ៍មួយយ៉ាងល្អប្រធានាធិបតីហ្វីលីពីនទើបតែជាប់ថ្មីគាត់ថាគាត់អត់ដែរខ្វល់ពីរឿងថាពេលដែលគាត់ធ្វើអញ្ចឹងទៅនោះការគ្រប់គ្រងមកលើគាត់នឹងវាថយចុះឬវាកើនឡើងគាត់អត់រវល់គាត់អត់ខ្វល់គាត់ថាគាត់ត្រៀមរួចជាស្រេចក្នុងការចុះចាញ់ពីតំណែងក្នុងការបាត់បង់តំណែងប្រធានាធិបតីដែលគាត់ទើបតែជាប់មិនដល់10ថ្ងៃផងបងប្អូនគាត់ថាគាត់ត្រៀមរួចស្រេចក្នុងការបាត់តំណែងដែលគាត់មិនទាន់បានកាន់អំណាចស្ទើរតែនិយាយថាមិនទាន់បានមកទឹកស្រួលបួលផងគាត់និយាយថាគាត់បានត្រៀមក្នុងការបាត់បង់តំណែងរួចជាស្រេចគាត់ធ្វើនៅអ្វីដែលគាត់យល់ថាត្រឹមត្រូវដោយមិនខ្វល់ខ្វាយអំពីរឿងការយល់របស់អ្នកដទៃសោះឡើយស្រាប់តែគេធ្វើការស្ទង់មតិបងប្អូនហើយអង្ការពីបោះឆ្នោតទៅឈ្នះល្មមទេដល់ពេលក្រោយពីគាត់ឡើងកាន់ការងារប្រទេសណាគាត់ខ្លាចខ្លួនទៅជាប្រធានាធិបតីណាគាត់អត់ខ្វល់បន្តិចសោះអំពីរឿងបាត់បង់តំណែងគាត់គិតតែពីរឿងត្រឹមត្រូវទីបំផុតគេធ្វើការស្ទង់មតិថ្មីថ្មីហ្នឹងគាត់កាន់ការងារប្រទេសជាតិស្ទើរតែមិនទាន់ដល់មួយខែផងគេធ្វើការស្ទង់មតិថ្មីប្រជាប្រិយភាពរបស់ប្រធានាធិបតីហ្វីលីពីនថ្មីឡើងដល់ 91% យើងអាចនឹងឈ្នះពេលព្រោះយើងមិនអាចគិតពីរឿងឈ្នះយើងគិតតែពីរឿងត្រឹមត្រូវពួកវាអាចនឹងចាញ់ហើយចាញ់ទៀតចាញ់ទៀតចាញ់រហូតដល់ដាច់ពូជដាច់ពូជអានយោបាយបោកប្រាស់ហ្នឹងអានយោបាយធ្វើដើម្បីខ្លួនឯងហ្នឹងពេលព្រោះវាគិតតែពីរឿងឈ្នះអាកន្លែងហ្នឹងហើយ
ពួកអាខួរក្បាលបកងរួមទាំងអាអ្នកវិភាគផងដែលគេចាត់ទុកថាបញ្ញវន្តក្នុងប្រទេសខ្មែរនោះណាអាខួរក្បាលបកងវានិយាយថាខំវាសនាដោយឈួតធ្វើនយោបាយអត់ចង់ឈ្នះខ្ញុំថាអាអ្នកធ្វើនយោបាយចង់ឈ្នះណាសត្វតែមនុស្សគិតពីប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់យើងអាចនឹងឈ្នះដោយសារយើងមិនដែរគិតពីរឿងឈ្នះយើងគិតតែពីរឿងត្រឹមត្រូវបើថាសាសនានឹងវាមិនត្រឹមត្រូវថាហ្មងសួរតែហេតុអីបានគណៈបកគេមិនហ៊ានថាគេមើលឃើញដូចតែយើងហេតុអីបានមានតាព្រោះវាខ្លាចអត់ឈ្នះវាខ្លាចប៉ះពាល់ដល់អ្នកសាសនាដល់ពេលយើងវិញអត់ខ្វល់ពីរឿងអ្នកណាយល់ថាម៉េចយើងយល់ថាបើជាប្រដ្ឋជឿសប្ដថ្ងៃហ្នឹងនាំទុកនាំទោសនាំការលំបាកដល់ប្រជាប្រដ្ឋយើងនិយាយយើងអត់ខ្វល់ពីរឿងយើងឈ្នះយើងចាញ់យើងនិយាយតែរឿងត្រឹមត្រូវដោយប្រធាននាយកប្រដ័យហ្វីលីពីនគាត់ថាគាត់អត់ខ្វល់ទេពីរឿងធ្លាក់ពីតំណែងកាន់ការងារប្រទេសជាតិដបងដៃភ្លាមគាត់និយាយថាគាត់ត្រៀមរួចជាស្រេចក្នុងការបាត់បង់តំណែងធ្វើតែរឿងត្រឹមត្រូវអាណាត្រូវបាញ់ចោលបាញ់ចោលភ្លាមហ្មងឡើងមិនដល់មួយអាទិត្យទេបាញ់ចោលដូចជិត100នាក់ហើយគាត់ថាគាត់មានការឈឺចាប់ណាស់ដែលបាញ់ជនជាតិហ្វីលីពីនគាត់ក៏ជាជនជាតិហ្វីលីពីនក៏ប៉ុន្តែគឺជារឿងជាមិនផុតក្នុងស្ថានភាពរបស់ប្រទេសគាត់ប្រធាននាយកប្រដ័យ15មុនធ្វើមិនកើតទី1គ្រឿងញៀនទី2រឿងភារវកម្មធ្វើមិនចាញ់ហេតុអីមិនធ្វើមិនចាញ់មនុស្សវាមិនឈ្នះខ្លួនឯងធ្វើតែវាខ្លាចប៉ះពាល់ដល់ប្រជាប្រិយភាពរបស់ខ្លួនប្រធាននាយកប្រដ័យទី16របស់ហ្វីលីពីនគាត់និយាយថាទុកឲ្យអានម្ដងអញឡើងតែអញបោះខ្ទេចអស់ហ្មងអាណាមិនឈឺចាប់សម្រាប់ជនជាតិឯងអញមានជាសត្រូវអីរបស់វាវាមានមកលួចដីអីអញជនជាតិហ្វីលីពីនទាំងអស់ហ្នឹងដែលជក់គ្រឿងញៀនជក់អីហ្នឹងរត់ពន្ធគ្រឿងញៀនហ្នឹងវាមានសត្រូវអីរបស់អញប៉ុន្តែវាបំផ្លាញចិត្តសាស្ត្ររបស់ហ្វីលីពីនទុកឲ្យអញអញលេងម្ដងឡើងកាន់ការងារប្រទេសជាតិម្ដងមួយខែបងបងអស់ចិត្ត100អ្នកឡើងស្វាងស្ទងមើលប្រជាប្រិយភាពឡើងដល់ 91% មិនដែលខ្វល់អំពីរឿងឈ្នះតតសោះមិនដែលខ្វល់ខ្វាយពីរឿងប្រជាប្រិយភាពតតសោះស្រាប់តែប្រជាប្រិយភាពឡើងត្រង់ហ្នឹងដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថានិព្វានមិនមែនជាលទ្ធផលឡើយប៉ុន្តែវាគឺជាអានិសង្សអ្នកណាមានចេតនាទៅវិបស្សនាដើម្បីបាននិព្វានអានឹងអត់បាននិព្វានឡើយពីព្រោះនិព្វានមិនមែនជាលទ្ធផលឡើយប៉ុន្តែវាគឺជាអានិសង្សឧបមាថាយើងដើរទៅបាត់ដបងគោលដៅរបស់យើងចង់ទៅបាត់ដបងស្ទើរតែដើរទៅវាបែកញើសដល់ពេលបែកញើសទៅសុខភាពវាល្អយើងមិនបានដើរដើម្បីឲ្យវាបែកញើសដើម្បីឲ្យសុខភាពល្អទេយើងវាត្រូវការទៅបាត់ដបងឯនោះទេដល់វាដើរទៅវាបែកញើសសុខភាពក៏វាល្អទៅអាគ្មានចេតនារួចហើយបានមកជាផលល្អគេហៅអានិសង្សបទានេះតែប្តីហ្វីលីពីនគាត់មិនខ្វល់ពីរឿងអាណាស្អប់អាណាស្រឡាញ់រឿងស្អីដែលគាត់យល់ថាធ្វើទៅមានប្រយោជន៍ដើម្បីជាតិគាត់ធ្វើដល់តែធ្វើទៅស្ទងមតិ 91% ស្រឡាញ់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងនិយាយយូរហើយយើងអាចនឹងឈ្នះដោយសារយើងមិនអាចគិតអំពីរឿងឈ្នះយើងគិតតែពីរឿងត្រឹមត្រូវអានឹងគេហៅមនុស្សល្អអាមនុស្សល្អហ្នឹងប្រជារដ្ឋស្រឡាញ់អាត្រង់ហ្នឹងដែលខ្ញុំនិយាយថាបណ្ឌិតឈួតវាគិតមិនដល់ទេវាអាចខំវាសនាធ្វើនយោបាយអត់ចង់ឈ្នះខ្ញុំថាអាចចង់ឈ្នះហ្នឹងយកអាការឈ្នះហ្នឹងជាលទ្ធផលចង់ចាញ់ចង់ឈ្នះនៅហ្នឹងចំណែកយើងវិញ
បើឃើញថាសាសនាហ្នឹងវាមិនល្អសម្រាប់ប្រជារដ្ឋខ្មែរដាក់ឲ្យពងហ្មងបើឃើញថាអង្គការសង្គមស៊ីវិលហ្នឹងខោចទៅបីយើងនិយាយទៅពួកអ្នកប្រឆាំងជាមួយរដ្ឋាភិបាលដែលត្រូវបោះឆ្នោតឲ្យយើងណាស្អប់ពីព្រោះយើងវាយពួកអាប្រឆាំងឬវាយអង្គការសង្គមស៊ីវិលហើយស្អប់ស្អប់ទៅអញដឹងថាពួកអង្គការសង្គមស៊ីវិលវាខូចហើយវាមិនដឹងអញនៅជាមួយវាអញដឹងរឿងរបស់វាអគណៈបកប្រឆាំងក៏អញមើលដឹងរឿងហើយគាំទ្រឬមិនគាំទ្រឬបើហើយទៅអញដឹងតែនិយាយការពិតទេបំផុតបងប្អូនឃើញហើយចលនាបោះសម្ព័ន្ធណាកាន់តែមនុស្សចូលរួមច្រើនទៅច្រើនទៅវាគឺជាអានិសង្ឃអានិសង្ឃមានន័យថាយើងអត់មានចេតនាក្នុងរឿងនឹងទេយើងធ្វើតែរឿងត្រឹមត្រូវដោយប្រធាននាយកទឹកដីហ្វីលីពីនចេញមកស្លាប់មកអាគ្រឿងញៀនដាក់ឲ្យអស់មកទ្រូតហើយគាត់និយាយថាអាណាមិនបោះឆ្នោតឲ្យអញបើជាប្រយោជន៍អញធ្លាក់ក៏ធ្លាក់ដែរអញត្រៀមរួចហើយក្នុងការបាត់បង់តំណែងដល់ពេលទីបំផុតគេស្ទងមតិដល់ 91% ក្នុងមនុស្ស100នាក់គ្រប់គ្រងប្រធាននាយកទឹកដីថ្មីនឹង 91% 91នាក់អង្ការពីមុនណាបងប្អូនបើជាប្រយោជន៍គាត់អត់ដល់ប៉ុណ្ណឹងទេអង្ការជាប់ជាប្រធាននាយកទឹកដីដល់ពេលឡើងកាន់ការងារប្រទេសជាតិភ្លាមថាអត់ខ្វល់រឿងប្រជាប្រដ្ឋហ្វីលីពីនយល់យ៉ាងម៉េចអញធ្វើមកល្អសម្រាប់កូនចៅរបស់ឯងគាត់និយាយថាម៉េចទេបើអ្នកឯងល្អអ្នកឯងអាចរស់នៅក្នុងប្រទេសនេះយ៉ាងសុខស្រួលបើអ្នកឯងជាមនុស្សល្អបើអ្នកឯងជាមនុស្សអាក្រក់ទុកជីវិតនៅនឹងហើយទុកជីវិតរបស់អ្នកឯងនៅនឹងហើយចិត្តសាអីក៏ដោយអត់អាចចេញពីប្រទេសហ្វីលីពីនបានទេទុកជីវិតឲ្យអញនៅនឹងហើយបើឯងជាមនុស្សអាក្រក់អញនិយាយទៅកាន់ដំណើរក្រក់តាមនុស្សល្អនិយាយពីវាអបអសាទរវាពិបាកនោះជាមួយមនុស្សអាក្រក់យូរហើយអាមនុស្សអាក្រក់ធ្វើបាបវាយូរហើយអញ្ចឹងបានខ្ញុំនិយាយសពថ្ងៃខ្ញុំថាម៉េចទេកតិនស្រាកតិនស្រាអច្ចកតុយលេខច្រើនណាស់កតិនស្រាចកតុយលេខអាពួកអ្នកសាសនាអត់គិតរឿងប្រទេសជាតិទេគិតតែរឿងឡើងឋានសួគ៌ហើយចាំមើលសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតអញប្រាប់ហើយត្រង់កតុយហ្មងហើយបោះតែមិនបានមុខដូចម៉ែអញអត់ដែលរវល់អញធ្វើដើម្បីឯងយល់អត់ពេលណាប្រជាប្រដ្ឋគាត់បានយល់ត្រង់ចំណុចហ្នឹងបងប្អូនបាក់ទឹកបាក់ដីអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាយើងអាចនឹងឈ្នះដោយសារយើងមិនអាចគិតពីរឿងឈ្នះយើងគិតតែពីរឿងត្រឹមត្រូវដល់ពេលពួកវាវិញអាចនឹងចាញ់ហើយចាញ់ជារៀងរហូតតែប្រជាប្រដ្ឋចេះហើយចាញ់ជារៀងរហូតលែងត្រឡប់ទៅរកអាបោកហ្នឹងវិញចាញ់ដាច់ពូជដោយសារវាអត់គិតពីរឿងត្រឹមត្រូវទេវាគិតតែពីឈ្នះវាគិតពីរឿងឈ្នះណាដោយគណៈប្រពន្ធពេជ្រនិយាយពីស្ដេចកុំព្រះមិននឹងថោកដូចអីក៏ប៉ុន្តែយកស្ដេចកុំព្រះនឹងមកលក់ឲ្យប្រជាប្រដ្ឋខ្មែរពីព្រោះប្រជាប្រដ្ឋខ្មែរនឹងគាត់នៅស្រឡាញ់ដាច់កុំព្រះអានេះលក់តើអស់ម៉ួយអស់ម៉ងលក់តើអស់អ្នកគ្រប់គ្រងបានតម្លាក់ស្ដេចកុំព្រះនឹងចោលក្នុងគណៈបកហ្នឹងគេមើលឃើញថាវាមានមនុស្សល្អជាងស្ដេចកម្ពុជាហ្នឹងក៏ប៉ុន្តែគេមើលទីផ្សារទៅថាប្រជាប្រដ្ឋគ្រប់គ្រងស្ដេចកម្ពុជាដូច្នេះគេដាក់ស្ដេចកម្ពុជាមកអញ្ចឹងគេអត់គិតពីរឿងត្រឹមត្រូវទេគេគិតពីរឿងឈ្នះសិនឲ្យបានកៅអីសិនគណៈបកសំរៀងស៊ីគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនដើរក្នុងលំអាននឹងតែទាំងអស់ក្រៅអំពីសម្ព័ន្ធមួយគឺដើរក្នុងលំអាននឹងទាំងអស់ចំណាយសម្ព័ន្ធណាឈ្នះមិនឈ្នះមិនមុខដោយម៉ែអញទេរឿងទាំងអស់គ្នាប្រទេសជាតិទាំងអស់គ្នាតើអញយល់ថាអញត្រូវថាថាវឹងហ្មងខំវាសនាអសិលធម៌ថាឡោះអញមិនបរទេស្អីគេគ្រាន់តែជួយគេសោះ
អាអ្នកដែលបានអាអ្នកត្រូវបានគេជួយមកដាក់លក្ខខណ្ឌមកហាហើយលងទឹកអញបោះខ្សែឲ្យតោគេមិនតោគេទោះឈើហេដាក់លក្ខខណ្ឌផងហេថ្ងៃហ្នឹងឯងធ្វើមុខមិនស្អាតទេណាកុំបោះខ្សែអញតោគេងប់ស្លាប់ទៅងប់ឲ្យស្លាប់ទៅរុញឲ្យថែមអាខ្លះចឹងតាអាឯងនាងអ្នកនាងអ្នកគិតរហូតចងកករហូតលៀបឆ្នាំស្លាប់ខ្លួនរហូតប្រពន្ធខ្លះចឹងទៅចងកស្លាប់ទៅតើលៀបឆ្នាំស្លាប់ខ្លួនហើយដល់ពេលយើងរុញលែងលៀបលែងទៅចងករុញឲ្យខែមបជាប្រកខ្មៅចឹងបានស្លឹកឆ្នោតមួយធ្វើលយឯងកាន់ស្លឹកឆ្នោតមកមើលលោកឯងគណៈបកលោកឯងមានគោលនយោបាយអីចំពោះខ្ញុំខ្ញុំគ្រាន់តែលើបលៀបខ្ញុំដឹងថាអានេះមើលចិត្តអញអាធ្លុះនេះស្មានតែអញចង់បានប្រយោជន៍ផ្ទាល់ខ្លួនដោយអាគណៈបកថោកដតៃទៀតនោះអញមកចាប់ដៃចាប់ជើងកូនឯងឲ្យនាំគ្នាធ្វើដើម្បីឲ្យបានប្រយោជន៍ទៅកូនឯងទាំងអស់គ្នាមុននឹងអញស្លាប់តែប៉ុណ្្នឹងឯងបើឯងយល់ថាអញនឹងមិនគួរຕົកចិត្តបានទេមិនបាច់បោះឆ្នោតឲ្យសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទេស្ទើរតែមិនប្រើពាក្យថាបោះឆ្នោតឲ្យសម្ព័ន្ធដើម្បីប្រជាធិបតេយ្យផងបងប្អូនអាបោះឆ្នោតចូលក្នុងធុងហ្នឹងបោះឆ្នោតឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងមានន័យថាយើងចង់ដឹងស្លឹកឆ្នោតដែលគ្រប់គ្រងកំណត់បែបហ្នឹងមានប្រមាណអ្នកពួកយើងទាំងខ្ញុំទាំងបងប្អូនតម្លាក់មើលឲ្យរាប់មើលអាមានកំណត់អញ្ចឹងប៉ុន្មានអ្នកក្នុងគណៈក្នុងប្រទេសហ្នឹងមិនបោះឆ្នោតឲ្យអាណាទេតម្លាក់ស្លឹកឆ្នោតដើម្បីរាប់មើលអាគ្រប់គ្រងយន្តការ8ចំណុចគ្រប់គ្រងរាជធ្វើជាម្ចាស់ប្រទេសហ្នឹងដាក់ស្លឹកឆ្នោតចូលក្នុងធុងមើលរាប់គ្នាយើងមើលអាបានប្រមាណអ្នកអត់មានបោះឆ្នោតឲ្យឆ្កែណាទេខ្ញុំក៏អញ្ចឹងបងប្អូនក៏អញ្ចឹងអាណាមានជាងគេចេញលុយច្រើនជាងគេទោះបីហែងគ្មានកូនក៏ដោយហែងគ្មានប្រពន្ធដេកស៊ីក៏ដោយពីពួកឯងមានលុយច្រើនជាងគេអាគ្មានកូនគ្មានប្រពន្ធហ្នឹងដោយឲ្យពួកយុវជនធ្វើច្រើនជាងគេអាហ្នឹងហើយខ្ញុំមិនទាន់មានកូនផងអត់ទេហែងអត់ទាន់មានសាពាយធ្វើច្រើនជាងគេអាណាចេះដឹងធ្វើច្រើនជាងគេគណៈបកដតៃទៀតណាបងប្អូនគេដដើមគ្នាឥឡូវនេះឈរមេឃុំចិត្តអស់បោះឆ្នោតមេឃុំគេដដើមគ្នាឈរមេឃុំមានអ្នកខ្លះវាឈរមិនបានក្នុងគណៈបកវាណាឥឡូវវានធៀងធៀងអំពីអំពីអង្ការចូលសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយវាសួរខ្ញុំធ្លាប់ជាមេឃុំជាបេក្ខជនលេខ1លេខ2ក្នុងគណៈបកគេដតៃបើមកចូលសម្ព័ន្ធឲ្យខ្ញុំឈរលេខម៉ានគណៈបកគេដតៃបងប្អូនដឹងគេនិយាយថាម៉េចទេគេនិយាយថាអានោះវាចេះណាស់វាខូចណាស់វាសោកលុយសោកកាក់វាយកចិត្តមេដើម្បីឲ្យវាបានឈរលេខ1វាចេះហ៎វាសោកមេវាប្រើគ្រប់ល្បិចកលទាំងអស់ឲ្យបានឈរលេខ1ដល់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវិញណាគេនិយាយថាម៉េចហ៎អូយវាចេះហ៎វាអត់ព្រមឈរទេវាហុញគេឲ្យឈរពួកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងគ្រូចេះហ៎ពួកហ្នឹងចេះមែនតើខ្លួនវាមឈរទេឲ្យយើងឈរដល់ពេលគណៈបកដតៃទៀតគេថាអត់ទេអានោះចេះណាស់ដដើមយកលេខ1ទៅបានចំណាយសម្ព័ន្ធរុញគ្នាឈរហេឯងក៏ចេះមែនអញឈរអាហែងមិនកំឈរបងប្អូនណាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអំរេចបងប្អូនយើងទាំងអស់គ្នាសារពើពាក្យនឹងត្រូវទាំងអស់គ្នានឹងគ្នាណាចង់ឈរទេឲ្យតែអាណារុលមកចង់ឈរបងប្អូនដឹងហ្មងដឹងតែមានបញ្ហាជាមួយសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្មងដឹងថានេះក្នុងដួងចិត្តរបស់វាគឺដើម្បីប្រយោជន៍ផ្ទាល់ខ្លួនណាអញ្ចឹងបានខ្ញុំប្រកាសឲ្យហើយអ្នកដែលជួយលុយជាពិសេសជួយលុយច្រើននេះគេអាចជួយលុយច្រើនច្រើនមកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យកុំចិញ្ចឹមចិត្តហេឃើញលោកបានឈរតំណាងរាស
បានធ្វើឋានៈនេះបានធ្វើឋានៈនោះខ្ញុំប្រាប់ឲ្យហើយបញ្ជូនសញ្ញាហើយអានេះអត់សូវចូលលុយសូវអីហ៎មិនបាច់បញ្ជូនសញ្ញាទៅគាត់ទេបញ្ជូនសញ្ញាទៅអានេះចូលលុយអានេះចំណាយលុយច្រើនច្រើនបើឯងចំចិត្តថាហេចូលគៀកបងវាសនាបានឈរតំណាងរៀងថាទៅវិញហើយទៅឆ្លោះមួយអញឥឡូវហើយដឹងតែអត់តែមកថ្ងៃចាំមើលបំអត់ហើយចាំមើលបំអត់ងាត់អញលះបងក្អីតំណាងរៀងណាអញធ្វើការងារហ្នឹងលក់កូន3ខ្ចីកូន4ណាដើម្បីបំរើទស្សនៈរបស់យើងបំរើការយល់ឃើញរបស់យើងដែលយល់ថាអានឹងជាផលប្រយោជន៍របស់ជាតិកុំយកលុយបងឯងមកទិញអញរួចហើយឲ្យអញបង្វែរការងាររបស់អញដែលអញយល់ថាត្រឹមត្រូវមានប្រយោជន៍សម្រាប់ជាតិទៅមួយទេទៅមិនរួចទេអញលះបង់កៅអីតំណាងរាស្ត្រលះបង់លុយច្រើនណាស់ពេលវេលាច្រើនណាស់ដើម្បីធ្វើការងារបម្រើការយល់របស់អញដែលយល់ថាអានឹងជាផលប្រយោជន៍របស់ជាតិហើយចង់ស្អីយកលុយ1000 2000 10000 20000មកជួយសម្ព័ន្ធ10000 20000ដុល្លារណារំពឹងបានឈរតំណាងរាស្ត្រអញបញ្ជូនសញ្ញាទៅហើយដឹងអត់ថាបើកុំមើលអញមើលចិត្តខ្លួនឯងទៅអោយតាហែងមានបំណងចង់ឈើណាហែងគិតមិនរួចពីភ្នែករបស់អញទេអញប្រាប់តាំងពីយូរថាបើមិនចង់ឲ្យអញដឹងណាពាក្យខ្មែរគេនិយាយថាកុំធ្វើចំណែកអញវិញថាបើមិនចង់ឲ្យអញដឹងកុំមានក្នុងចិត្តតាហែងចូលលុយហើយហែងពៀមពៀក្នុងចិត្តហែងដឹងទៅអត់ 100% ហើយបើអាណាគិតមុខមិនចង់ធ្វើទេនោះមានសមត្ថភាពវាធ្វើការងារទៅយើងដឹងហ្មងថាមួយនេះមានសមត្ថភាពហ្មងប៉ុន្តែវាខ្ជិលវាមិនព្រមធ្វើសោះអានឹងហើយអត់រួចខ្លួនឯងអញតែអូកយំធ្វើឡើងហើយហើយរួចខ្លួនទេហើយកុំចង់គិតហើយកុំចង់គិតពីការទទួលក៏ទៅអញមើលតន់អញអូកកហើយមកធ្វើឡើងហើយបើថារឿងចូលលុយចូលកាក់ហើយគៀងគៀងណាអញមើលឃើញចិត្តបងឯងប្រាប់ឲ្យហើយឆ្លោះមួយអញឥឡូវហ្នឹងកុំយកលុយអញ្ចឹងៗមកពិតណាស់បងប្អូនអ្នកចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនត្រូវបានថ្លឹងថ្លែងដោយសារលុយកាក់ឡើយមិនត្រូវថ្លឹងថ្លែងដោយសកម្មភាពការងារឡើយអ្នកខ្លះបងប្អូនគ្នាស្រឡាញ់សម្ព័ន្ធខ្លាំងប៉ុន្តែកន្លែងការងារវាគៀបសកត់ខ្លាំងពេកគ្នាមកអត់រួចហ្មងគ្នាប្រឹងរើណាស់ប៉ុន្តែវាមកអត់រួចអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាទឹកចិត្តណាស់សម្រាប់សម្ព័ន្ធណាគឺវាតម្លៃខ្ពស់มันវាតម្លៃថាហូអាននឹងចូលលុយច្រើនហូអាននឹងបានធ្វើសកម្មភាពច្រើនគ្រាន់បើជាងអាអ្នកមិនធ្វើសកម្មភាពអត់អញ្ចឹងណាគឺមើលដល់ក្នុងចិត្តអ្នកខ្លះបងប្អូនកូនដល់តំណាងរាស្ត្ររបស់គណៈបកប្រជាជនវាចាញ់អត់រួចទេប៉ុន្តែវាឆ្លែឆ្លាឆ្លែឆ្លារាល់ថ្ងៃបើជូនលុយកាក់មកនិយាយពីស្ងាត់បងប្អូនស្ងាត់ខ្ញុំក៏រូបទឹកចិត្តមែនកូនដល់គណៈបកប្រជាជនវាថាពូឲ្យពូស្ដាប់ពូនិយាយនិយាយពីស្រក់ទឹកភ្នែកលើពូហួរក្បាលពេលដែលលឺពូនិយាយដូចអញួដំក្បាលចឹងពូតែខ្ញុំចាញ់អរួចទេសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមានគុណលើគ្រួសារខ្ញុំខ្លាំងណាស់ខ្ញុំចាញ់មិនរួចតែហ្មងបងប្អូនណាទឹកចិត្តរបស់វាខ្ពស់ណាទោះបីជាលុយកាក់របស់វាវាចាញ់មកល្មមទេបើប្រៀបធៀបជាមួយនឹងអ្នកដែលចាញ់លុយច្រើនច្រើនក្នុងគណៈបកយើងហើយសកម្មភាពការងារអត់ហ៊ានចាញ់ទៀតព្រោះនៅក្នុងគណៈបកប្រជាជនបងប្អូនប៉ុន្តែយើងដឹងថាមនុស្សនេះបើយកមកកាន់ការងារឲ្យក្រុមរបស់យើងបងប្អូនទឹកចិត្តរបស់វាគឺខ្លាំងហ្មងខ្លាំងហ្មងដឹងចំណេះដឹងទាំងទឹកចិត្តហ្មងអញ្ចឹងបានខ្ញុំនិយាយថាសម្ព័ន្ធអត់វាយតម្លៃទៅលើលុយឬសកម្មភាពការងារដែលអ្នកបានធ្វើនឹងច្រើនឬតិចហ្នឹងมันផ្អែកទៅលើនឹងទាំងស្រុងទេគឺផ្អែកទៅលើដួងចិត្តជួនកាលគ្នាចង់ណាស់បងប្អូនក៏ប៉ុន្តែគ្នាចាញ់ធ្វើអត់កើតណា
អាត្រង់ហ្នឹងដែលមានអ្នកខ្លះវានៅក្រោមសម្ពាធកលែងការងាររួចហើយវានិយាយមកប្រាប់ខ្ញុំថាពូសុំពូកុំប្រកាន់ខ្ញុំសពថ្ងៃហ្នឹងខ្ញុំចង់ជួយសម្ព័ន្ធខ្លាំងណាស់ក៏ប៉ុន្តែកលែងការងាររបស់ខ្ញុំហ្នឹងរងសម្ពាធខ្លាំងណាស់ខ្ញុំឆ្លើយតបទៅវិញថាម៉េចទេក្មួយសម្ព័ន្ធណាស់ធ្វើការដើម្បីផលប្រយោជន៍ទាំងអស់គ្នាពូគ្មានខ្វល់ទេអំពីរឿងក្មួយធ្វើឬមិនធ្វើទឹកដីនេះជាទឹកដីរបស់ក្មួយដែរពូបានបញ្យលក្មួយរួចហើយបើពូយកចិត្តរបស់ក្មួយបានហើយបើយកចិត្តបានទោះបីក្មួយនៅទីណាក៏ពូដឹងថាក្មួយធ្វើសកម្មភាពឲ្យសមស្របទៅតាមស្ថានភាពដែលក្មួយកំពុងតែស្ថិតនៅរឿងអស់នេះមានតែក្មួយទេដែលដឹងជាងគេពូនៅឆ្ងាយពីកន្លែងធ្វើការរបស់ក្មួយពូអត់ដឹងស្ថានភាពរបស់ក្មួយទេសំខាន់បំផុតណាពូយកចិត្តរបស់ក្មួយបានហើយសម្ព័ន្ធយកចិត្តរបស់ក្មួយបានហើយដូច្នេះក្មួយអាចនឹងខ្លឹងខ្លែងសកម្មភាពដែលក្មួយត្រូវធ្វើដោយខ្លួនឯងពីព្រោះពូឬសម្ព័ន្ធដើម្បីបជាតបតៃយកចិត្តរបស់ក្មួយបានហើយក្មួយមិនបាច់ភ័យថាអូឃើញលោកពូហ្នឹងវាយតម្លៃក្មួយខុសទេពូវាយតម្លៃក្មួយមិនខុសទេនេះបើសម្ព័ន្ធយកចិត្តរបស់ក្មួយបានប៉ុន្តែបើសម្ព័ន្ធយកចិត្តរបស់ក្មួយមិនបានទេហើយពូប្រាប់ថាក្មួយត្រូវធ្វើអញ្ចេះក្មួយត្រូវធ្វើចុះក៏ក្មួយមិនធ្វើដែរក្មួយភូតពូតែដដែលអញ្ចឹងសរុបមកវិញទោះបីសម្ព័ន្ធយកចិត្តរបស់ក្មួយបានឬសម្ព័ន្ធយកចិត្តក្មួយមិនបានពូអត់ប្រាប់ថាក្មួយត្រូវធ្វើមិនទេពីព្រោះទឹកដីរបស់ក្មួយទាំងអស់គ្នាដែរផ្អែកទៅលើផលប្រយោជន៍ទាំងអស់គ្នានឹងក្មួយគិតដល់ខ្លួនឯងថាតើក្មួយត្រូវធ្វើមិនទៅធ្វើមិនធ្វើទៅក្មួយសម្រាប់ចិត្តដល់ខ្លួនឯងអាត្រង់នឹងដែលខ្ញុំនិយាយថាសម្ព័ន្ធវាយតម្លៃមនុស្សទៅលើទឹកចិត្តធំជាងលើលុយឬសកម្មភាពការងារខាងក្រៅអ្នកខ្លះធ្វើច្រើនណាបងប្អូនក្នុងសម្ព័ន្ធណាប៉ិនចង់បានតំណែងខ្ញុំមើលមុខដឹងណាខ្ញុំប្រកាសអសន្នហើយថាបើហើយមានចិត្តក្នុងមានចិត្តបែបហ្នឹងហើយក៏មើលមុខអញមើលចិត្តខ្លួនឯងវិញទៅថាចិត្តអញមានអារម្មណ៍បែបហ្នឹងអត់រំលងពីភ្នែកបងស្នាទេហើយបើរំលងពីភ្នែកខ្ញុំបងប្អូនក៏អត់រំលងពីភ្នែកអ្នកនៅជុំវិញខ្ញុំដែរពីព្រោះសារជាតិសម្ព័ន្ធហ្នឹងវាអាចមើលឃើញសត្រូវរបស់វាណាបងប្អូនត្រង់ហ្នឹងដែលគេនិយាយថាគណៈបកសម្ព័ន្ធហ្នឹងគេមិនទាន់ធ្វើពីព្រោះគណៈបកសម្ព័ន្ធហ្នឹងវាធំអូគណៈបកសម្ព័ន្ធវាមិនទាន់ធំខ្ញុំថាធ្វើមិនចាញ់ទេហ៎ធ្វើមិនចាញ់ទេមនុស្សមកចាំបន្លំណាបងប្អូនមាន2ម៉ាកសកម្មភាពខាងក្រៅរបស់វាមាន2ម៉ាកទី1វាខ្លាចយើងដឹងពីចរិតរបស់វាវាអត់និយាយហ្មងចូលមកសម្ព័ន្ធគឺមិនដែរនិយាយតិចបំផុតហើយវាលាក់ប្រវត្តិរូបឲ្យឆឹងវាអត់ដែរនិយាយវាខ្លាចយើងដឹងចិត្តវានោះវាអត់ដែរនិយាយហ្អែងអត់ដែរនិយាយសោះក៏អញសង្ស័យដែរវាមិនដែរអាណាចូលមកមិននិយាយសោះហាប្រវត្តិរូបរបស់ពីណាបាត់ឲ្យឆឹងហ្មងពាក្យខ្មែរគេថាឈើកោងវាពាត់មនុស្សចិត្តរត់យកខ្លួនបៀតហ្អែងអត់និយាយសោះដើម្បីលាក់កំបាំងមកប្រកបពីគណៈបកដតីទៀតហ្អែងអត់និយាយសោះក៏អញសង្ស័យពីព្រោះវាមិនដែរអាណាមកអត់និយាយសោះបងប្អូនវាមានបំណងមកវាអត់និយាយវាចង់លាក់ប្រវត្តិរូបអានឹងដាក់ការសង្ស័យមួយហើយអត់មានចូលទៅស្នូលបានទេហើយអត់មានមកប្រកបបានទេអាអត់និយាយអត់និយាយក៏សង្ស័យបើអាចនិយាយវិញអាចនិយាយវិញស្រួលស្ដាប់ហើយហើយហ៊ានតែនិយាយមកដឹងមកហើយសម្ព័ន្ធគឺដឹងហ្មងដែលហៅថាគណៈបកមួយដែលហៅថាបកគលមួយដែលហៅថាជនជាតិមួយបងប្អូនវាទាល់តែមនុស្សនៅក្នុងជនជាតិហ្នឹងនៅក្នុងក្រុមហ្នឹងនៅក្នុងបកហ្នឹងមានសម្ដានរបៀបមកច្រើនគេថាខ្មែរសបល់រៀងស្អែមសដាយបាយ
កពស់ពី1ម៉ែត្រ50ទៅ1ម៉ែត្រ65ជាទូទៅគេនិយាយថាទូទៅមានន័យថាវាច្រើនជនជាតិនេះវាច្រើនវាអត់មែនថាវាអត់មានអមនុស្សសស្គូដូចចិនហើយវាអត់មានអត់មែនថាអត់មានមនុស្សដែលកពស់80ទេមានខ្មែរខ្លះកពស់80ហើយសស្គូដូចចិនអញ្ចឹងប៉ុន្តែដែលហៅថាជនជាតិខ្មែរមុខអាម៉ាច់រៀងអាម៉ាច់ហ្នឹងគឺមានន័យថាវាទូទៅវាច្រើនណាសម្ព័ន្ធដែលហៅថាសម្ព័ន្ធហ្នឹងបងប្អូនអាសារជាតិនឹងល្អវាច្រើនល្អច្រើនសារជាតិមនុស្សចេះជួយគេមនុស្សមិនមែនអាត្មានិយមវាច្រើនក្នុងសម្ព័ន្ធហើយមនុស្សអញ្ចឹងវាចេះមើលអាមិនស្រួលវាចូលមកវាចេះមើលតែខ្ញុំនិយាយថាវាមានចម្រោះនៅជុំវិញខ្ញុំណាអាជុំវិញមិនមែននៅក្បែរខ្ញុំជីឡានមួយខ្ញុំទេខ្ញុំមិនចង់និយាយអញ្ចឹងទេចង់និយាយថានៅស្នាក់ការយើងតាមខេត្តនៅតាមស្រុកនៅតាមកន្លែងមួយដែលគាត់រស់នៅនឹងមានចម្រោះរបស់យើងនៅក្នុងភ ieck ច្រើនរបស់សម្ព័ន្ធនៅក្នុងគាត់ចេះមើលមនុស្សនឹងមងគាត់ឲ្យសញ្ញាថាបងអត់ស្រួលតែមួយនេះចូលមកខ្ញុំមើលថាវារហោតំណែងរហោតួនាទីហ្មងហើយជួនកាលបងប្អូនខ្ញុំចង់ដឹងណាខ្ញុំអត់បញ្ចេញការយល់ឃើញរបស់ខ្ញុំចំពោះបកគលមួយហ្នឹងឯងខ្ញុំចលាត់វាពីកន្លែងហ្នឹងទៅដាក់កន្លែងមួយទៀតឲ្យវាធ្វើការជាមួយគេដល់ទៅដល់កន្លែងមួយទៀតអាក្រុមហ្នឹងវាឲ្យសញ្ញាមកដូចអាមុនអញ្ចឹងវាថាបងអត់ស្រួលតែមួយហ្នឹងតែចលាត់មី3កន្លែងហើយមិនបាច់សង្ស័យឯងគឺចឹងហើយអាត្រង់ហ្នឹងដល់ខ្ញុំនិយាយថាគណៈបកប្រជាជននឹងប្រកបមិនទេបើមកក្នុងវេទិកាហ្នឹងមកថតមកអីអូខេបានប៉ុន្តែបើមកធ្វើការរួចហើយប្រកបរហូតទៅដល់ស្នូលរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសំតាលាយខ្លួនឯងបងប្អូនលាយខ្លួនឯងទៅបើឲ្យគេជ្រៀតជ្រែកចូលដល់ដល់ក្នុងនឹងឲ្យគ្នាយើងច្រើនណាដែលមានសារជាតិដោយសម្ព័ន្ធហ្នឹងវាអត់មានប្រតិកម្មជាមួយនឹងអ្នកនឹងឲ្យអ្នកនឹងបន្លំចូលបានគ្នាយើងច្រើនចងប់មកមិនមាត់ក៏អញដឹងអាមកនិយាយច្រើនក៏អញដឹងហើយមិននិយាយអានេះសង្ស័យតែរឿងអីបានវានិយាយសោះទោះបីជាមនុស្សដែលមិនសូវចូលចិត្តនិយាយបងប្អូនក៏យើងមើលដឹងថាមនុស្សនឹងគ្នាវាមិនសូវចូលចិត្តនិយាយអត្តចរិតរបស់គ្នាអញ្ចឹងអាខ្លះវាចូលចិត្តនិយាយតែវាមិននិយាយហ្មងកៅភ្នែកសកម្មភាពរបស់វាយើងមើលដឹងហ្មងគ្នាយើងច្រើនណាស់បើអាចូលមកហើយនិយាយបាយតប៉ែហ្មងហិតទៅស្រួលដឹងទៀតអាត្រង់នឹងដែលខ្ញុំនិយាយថាចូលមិនចុះទេកុំថាសម្ព័ន្ធមិនទាន់ធំបានគេមិនប្រកបទោះបីធំក៏ចូលមិនចុះដែរហេតុអីបានគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនប្រកបនៅក្នុងនឹងច្រើនម្ល៉េះបងប្អូនពួកសារជាតិគិតប្រយោជន៍តខ្លួនដល់គ្នាហ្នឹងជួនកាលមានប្រកបមកវាក្រៅណាអាមន្ត្រីនៅក្បែរហ្នឹងត្រូវបានគេទិញហ្មងនៅក្នុងគណៈបកសង្គ្រោះជាតិស្រាប់ហ្នឹងមានអាខ្លះតំណាងរាស្ត្រខ្លះចន្ទ្រៃបងប្អូនអាចន្ទ្រៃមានគ្នាម្ដង20នាក់ផងក្នុងបកនឹងប្រជុំស្អែកហ៎ប្រជុំអាចន្ទ្រៃលើកប្រធានបទអីដើម្បីប្រជុំគ្រាន់តែប្រកាសក្នុងអាចន្ទ្រៃភ្លាមគណៈបកប្រជាជននោះចុះភ្លាមថាស្អែកគណៈបកសង្គ្រោះជាតិនឹងប្រជុំឲ្យប្រធានបទអាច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 ខ្ញុំថាងប់អាចន្ទ្រៃមានគ្នាម្ដង20នាក់ផងបែកធ្លាយទៅក្រៅបានបងប្អូនពិចារណាមើលក្រុមឆាតរបស់យើងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងប្អូនមានគ្នារាប់រយនាក់ព័ត៌មានដែលផុសក្នុងក្រុមឆាតរបស់យើងមិនងាយបែកធ្លាយទៅក្រៅទេសមាជិកកំពេចកំពុកសម្ព័ន្ធផងមិនមែនជាគណៈកម្មការស្នូលរបស់សម្ព័ន្ធផងវាមិនបែកធ្លាយរឿងទៅក្រៅអាខ្លះវាគ្រាន់តែចង់ដឹងមុខថាអាអ្នកធ្លាប់វាយគេធ្លាប់ផុសត្រូលគេត្រូលអីហ្នឹងមុខវាមិនព្រោះអីក្នុង Facebook វាមិនដាក់ផងអត់បែកធ្លាយទេបងប្អូនអត់បែកធ្លាយទៅក្រៅពួកយើងដឹងទៅអស់ថាមុខអាណាដែលដាក់មុខហ្នឹងគ្នាយើងដឹងប៉ុន្តែគ្មានអាណាបញ្ជូនអាមុខហ្នឹងទៅឲ្យសត្រូវសោះតទេសម្រាប់គណៈបកសង្គ្រោះជាតិតែបងប្អូនបញ្ជូនឯកសារដែលតាក់ទងជាមួយអាបាត់មុខមកយើងមកកណោ
ចោះឌូវាន់ឌឿនហ្នឹងចោះអាសង់មួយអីវ៉ាស៊ីណានអាសិលអាប់ហ្នឹងមានបានមកពីយើងឯណាបងប្អូនបានមកពីគ្នាវាឲ្យយើងតើអាឌូម៉ែអាឌូវាន់ឌឿនហ្នឹងបងប្អូនអានេះហ្នឹងបានពីខាងវាមកតានេះអាវ៉ាស៊ីណានហ្នឹងមានបានមកពីយើងឯណាបងប្អូនបានពីគ្នាវាមកហ៎វាឲ្យពីហ្នឹងមកហ៎យើងសួរថាហេតុអីបានឲ្យថាទេស្នាមឈ្នះវាអាដាច់លៀបហ៎រោស៊ីមួយឈ្នះក្តៅពេកបានមកស៊ីតឯងដាច់ម៉ួយអញអស់អញបញ្ចេញរឿងនោះទៅក្រៅមើលអញ្ចឹងអញ្ចឹងសម្រាប់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យស្អែកមករួចហើយចូលមកភ្លាមមកខ្ញុំប្រាប់សមាជិករបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យដូចកណាត់ពណ៌សអញ្ចឹងបងប្អូនអាមកប្រកបដូចសម្ងើខ្មៅវាលើកណាត់ពណ៌សអញ្ចឹងសកម្មភាពរបស់វាចេញមកគឺដឹងហ្មងបងប្អូនដឹងហ្មងប៉ុន្តែមានពេលខ្លះបងប្អូនខ្ញុំគ្រាន់តែអត់មាត់ខ្ញុំចាំមើលបន្តិចមើលខ្ញុំអត់ទាន់ប្រាប់សមាជិករបស់យើងខ្ញុំដឹងខ្ញុំថាអានេះមិនមែនអ្នកមកប្រកបពីគណៈបកប្រជាជនទេប៉ុន្តែសកម្មភាពរបស់នេះវាធ្វើហ្នឹងវាចង់បានតំណែងតួនាទីហ្នឹងចរិតរបស់ហ្នឹងគឺអញ្ចឹងហ្មងហើយចាំមើលបើមិនអញ្ចឹងប៉ុន្តែខ្ញុំអត់ទាន់មាត់ខ្ញុំឲ្យសញ្ញាប្រយោលប្រយោលខ្ញុំថាម៉េចទេបើមិនចង់ឲ្យអញដឹងក៏មានក្នុងចិត្តអញគ្រូពង្រៀនចិត្តសាស្ត្រអញមើលឆាប់ដឹងណាស់ចិត្តរបស់មនុស្សអញ្ចឹងបានខ្ញុំនិយាយថារស់នៅមួយខ្ញុំមានតែមនុស្សត្រង់ភ្លឹងឯងដែលស្រួលរស់កុំឃើញថាអញមិនមាត់អញមិនចង្អុលក្បាលហ្នឹងស្មានតែអញមិនដឹងអញគ្រូពង្រៀនចិត្តសាស្ត្រអញដឹងច្បាស់ណាស់ប៉ុន្តែអញទុកមុខឲ្យតើបើមិនចង់ឲ្យអញដឹងក៏មានក្នុងចិត្តបើហែងគិតថាអញមិនដឹងអាហ្នឹងមិនមែនអញភ្លើទេណាហែងភ្លើទេហ្នឹងហែងមិនដឹងថាអញធ្វើមិនដឹងតាមពិតអញដឹងតើបើយើងមានគ្នាច្រើនជាចម្រោះបែបហ្នឹងបងប្អូនណាសួរតាតើពួកអបកប់ហ្នឹងមកយ៉ាងម៉េចទៅកើតសេចក្តីសង្ឃឹមចំក្រោយរបស់ប្រជារដ្ឋខ្មែរបងប្អូនចាញ់បោកហ្វុនបិចបាក់ទឹកចិត្តភាសាមានសំរងស៊ីមកត្រង់ថាអូយហ្វុនបិចវាបោកឥឡូវមានសំរងស៊ីមានកឹមសុខាមកអ្នកស្នេហាជាតិដល់សំរងស៊ីកឹមសុខាវារបបកាច់របបយកទៀតវាបាក់ទឹកចិត្តមែនតើណាសម្ពន្ធទៅត្រង់យកមកសារជាថ្មីនេះត្រង់មកមនុស្សបាក់ទឹកចិត្តនឹងសំរងស៊ីកឹមសុខាខ្លាំងណាស់បងប្អូនណាបើសំណាជាសម្ព័ន្ធណាលេងប្រជារដ្ឋមកក្តារទៀតណាបងប្អូនជឿបងជាជឿបងជាប្រុសចុងក្រោយនេះមុខអស់នេះកុំហៅចូលនយោបាយទៀតស្អែកចូលមកទៀតណាចុយម្រាយអើយល្អត្រឹមខំវាសនាជឿទុកចិត្តណាទិញទាំងឡានឲ្យទៀតណាទីបំផុតបោកទៀតណាអូបងប្អូនណាដូចសម្លាប់ប្រជារដ្ឋខ្មែរទាំងមូលចឹងបងប្អូនដូចសម្លាប់ប្រជារដ្ឋខ្មែរទាំងមូលចឹងអាត្រង់ហ្នឹងដែរខ្ញុំមិនដែលប្រហែសទេបងប្អូនកុំថាអូអ្នកឯងចំណាយលុយច្រើនណាស់សម្រាប់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យរួចហើយសម្លឹងរកតំណែងខ្ញុំប្រាប់ឲ្យហើយកុំឲ្យខកចិត្តកុំឲ្យស្ដាយលុយយកលុយទៅវិញទៅពិតណាស់បងប្អូនខ្ញុំគោរពទឹកចិត្តរបស់អ្នកលះបង់ក្នុងចលនាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យណាស់គោរពណាស់បងប្អូនខ្ញុំគោរពប៉ុន្តែបើអ្នកឯងបោះលុយរួចហើយអ្នកឯងប្រឹងធ្វើការរួចហើយអ្នកឯងសម្លឹងរកការងារបងប្អូនសម្លឹងរកតួនាទីបើអ្នកឯងសម្លឹងរកតួនាទីខ្ញុំប្រាប់ទុកឲ្យហើយណាបងប្អូនអ្នកឯងអត់មួយជីវិតអត់មួយជីវិតហ្មងបងប្អូនទៅមិនរួចទេបើខ្ញុំមិនឃើញក៏រចនាសម្ព័ន្ធរបស់យើងនៅជុំវិញខ្ញុំហ្នឹងឲ្យសញ្ញាមកដែរពីព្រោះខ្ញុំទុកចិត្តខ្លាំងណាស់នៅរចនាសម្ព័ន្ធរបស់យើងហេតុអីបានខ្ញុំទុកចិត្តបងប្អូនពីព្រោះជាធាតរបស់ខ្ញុំដែលខ្ញុំស្រូបយកមកដូចឧបករណ៍ស្ទង់អញ្ចឹងណាយើងប្រហោះឡើងឋានប្រច័នដើម្បីថតរូបឋានប្រច័នយើងជឿទុកចិត្តលើឧបករណ៍នោះ
បើវាថតមកឲ្យសញ្ញាយើងថាស្អីយើងជឿទុកចិត្តហើយព្រោះអីអាឧបករណ៍នោះណាធ្វើដល់ខ្លួនយើងខ្ញុំទុកចិត្តរចនាសម្ព័ន្ធរបស់ខ្ញុំណាស់ហេតុអីបានទុកចិត្តរចនាសម្ព័ន្ធរបស់ខ្ញុំពីព្រោះរចនាសម្ព័ន្ធហ្នឹងខ្ញុំរើសដោយដៃខ្ញុំណាវាស្រូបឡើងដោយធាតុរបស់ខ្ញុំណាវាថៃបាត់តែវាដោយខ្លះហើយបងប្អូនក៏ប៉ុន្តែវាមិនមែនទៅជាមតិភាគច្រើនទេអាខូចហ្នឹងអាដោយហ្នឹងវា 5% វា 4% រឿងអត់ត្មងអានឹងខុសដំណើរធម្មជាតិណាសូមបីតែក្រុមព្រះសម្មាសម្ពុទ្ធដោយទេវទត្តដោយអីមិនដែរហ្នឹងហាបើអត់ត្មងអត់ដោយសោះត្មងអានឹងខុសដំណើរធម្មជាតិវាទៅតែដោយខ្លះទៅតាមដំណើរធម្មជាតិដោយជៀសមិនផុតពួកយើងធ្វើការងារទាំងអស់បងប្អូនគឺការលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបំរើមនោសញ្ចេតនារបស់យើងចំពោះជាតិសាសន៍របស់យើងអាត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាយើងអាចនឹងឈ្នះឆ្នោតយើងអាចនឹងមានការគ្រប់គ្រងច្រើនដោយសារយើងមិនដែលគិតពីរឿងឈ្នះឆ្នោតយើងគិតតែពីរឿងត្រឹមត្រូវហើយមនុស្សអាចធ្វើអញ្ចឹងបានណាបងប្អូនលុះតែទំនុកឈ្នះខ្លួនឯងឈ្នះខ្លួនឯងបើមនុស្សមិនឈ្នះខ្លួនឯងទេពេលតែធ្វើនឹកឃើញតិចគេមិនគ្រប់គ្រងទៅដូចដាច់ខ្ញុំសពថ្ងៃខ្ញុំថាគាត់អត់បានមើលយួនចូលដីខ្មែរទេគាត់អត់បានមើលអាណាធ្វើអតសញ្ញាណបានឲ្យយួនទេគាត់អត់បានមើលអាណាកាប់ព្រៃឈើទេគាត់អត់បានមើលអាណាបាញ់សัตว์ព្រៃទេគាត់ឡាញ់តែលវលទៅដឹកពងទាអាំងលក់សប្ងៃគាត់ទៅដឹកពងទាអាំងលក់គាត់ទៅហូបអីណានំបញ្ចុកអីគាត់អត់បានមើលយួនយកដីខ្មែរទេគាត់បានមើលតែគាត់ឡាលវលក្នុងគាត់ចុះទៅកន្លែងនេះគាត់ទៅផ្សារគាត់ទៅនេះទៅនោះគាត់លវលណក់មើលតែពោសតទៅបងប្អូនទៅមើលនិយាយពីកាប់ព្រៃដុតព្រៃកាប់ព្រៃខ្ញុំថាមិនដាច់ទៅណានោះដល់មើលតាម Facebook មើលតាម Facebook ហ្នឹងដាច់ថា Facebook មើលតាម Facebook មិនដាច់ឡាដឹកពងមាន់លក់ខ្ញុំថាអូអាចឹងតែបានយួនចូលដីខ្មែរមិនដាច់អត់ដឹងបងប្អូននយោបាយប្រជាពិធដ្ឋដើម្បីអូសយកស្លឹកឆ្នោតទៅបងប្អូនបងប្អូនសាកមើលអាណត្តិក្រោយឲ្យតែធ្លាក់កៅអីទៀតបំស្វាងស្វាងលែងតែអូសអាបងទានឹងទៀតហើយលែងតែធ្វើអនុយោបាយប្រជាពិធដ្ឋនឹងទៀតហើយប៉ុន្តែបើអាណត្តិក្រោយឡើងកៅអីអូដឹងថាអាណត្តិក្រោយលឿននឹងទៀតអានឹងនយោបាយគេតំណែលពីតាធំតាធំយើងក៏ធ្វើនយោបាយយ៉ាងកើតបោះសរងបោះកម៉ាពីលើកប៉ាហោះមកអានឹងគេតំណែលពីតារបស់យើងអញ្ចឹងបានខ្ញុំចេះនិយាយថាបើខ្ញុំសុំបានណាសុំឲ្យមិនដាច់យុយើងធ្វើកូនដាច់តាដូចណាស់បងប្អូនដូចណាស់ច្រឡងពីតាមកចង់ខ្លាំងជាងតាទៅទៀតផងដល់ពេលសំយ៉ាងស៊ីកឹមសខាវិញមនុស្សមិនស្ញះខ្លួនឯងបងប្អូនចាក់រុកឆ្កើឆ្កៀលឌៀមដាមបំផ្លើបំផ្លោងធ្វើឲ្យប្រជារដ្ឋនឹងក្តៅដើម្បីឲ្យបោះឆ្នោតឲ្យក្រុមវាបងប្អូនណាធ្វើនយោបាយយូរយូរបងប្អូនតើតាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមនុស្សរៀនអត់ចប់បាក់ដប់ផងជាមួយនឹងតាហេងសំរិទ្ធហ្នឹងណាឥឡូវគេដាក់រូបតាមផ្លូវរហូតមកហ្នឹងតាហេងនឹងស្អីផងអ្នកស្រែសុតសាតតែមកគាត់គ្មានរៀនមានសូត្រអីទេស្ាប់តែបានកាន់ការងារប្រទេសជាតិ2គ្រឿងហ្នឹងដឹកប្រទេសជាតិតាំងពី79រហូតដល់ឥឡូវមិនព្រមធ្លាក់ហេតុអីមិនព្រមធ្លាក់ថាសំរៀងស៊ីកឹមសុខាវាខ្វាក់ពេកធ្វើនយោបាយយូរយូរទៅទៅជាគណៈបកប្រជាជនចាស់ទុំជាងនិយាយមានហេតុផលជាងហើយមនុស្សខ្មែរបងប្អូនដល់ពេលចាស់ទុំជាងនិយាយមានហេតុផលជាងស្ដាប់យូរទេលោកនាយករដ្ឋមន្ត្រីគណៈបកប្រជាជនគេនិយាយដូចត្រូវសំរងស៊ីកឹមសខាដូចខូចមែនហើយអានោះបោកវុវីបោកតាណាបោកតាអ្នកគ្រប់គ្រងវានោះ
អញ្ចឹងបានខ្ញុំនិយាយលេងខ្ញុំថាម៉េចទេខ្ញុំថាឥឡូវអាអ្នកគ្រប់គ្រងអាសង្គ្រោះជាតិបើហែងស្អប់សម្ព័ន្ធណាហែងអត់ស្ដាប់អញបើហែងមិនស្ដាប់អញក៏មិនស្ដាប់ទៅបើហែងស្អប់អញណាប៉ុន្តែហែងសុំស្ដាប់មេហែងផងសុំស្ដាប់មេហែងមិនបាច់ស្ដាប់អញស្ដាប់តែមេហែងតែស្ដាប់មេហែងហែងដឹងថាមេហែងនិយាយខូចលើនិយាយកលិចកលុចលើនិយាយម្ដងចេះម្ដងចោះប៉ុន្តែអានោះអាយើងមិនស្ដាប់ហើយមេវាក៏ស្ដាប់ដែរវាអត់ដែរស្ដាប់មេវាទេបើស្ដាប់មេវាវាដឹងថាមេវានិយាយកលិចកលុចងាប់ហើយអត់ត្មងបងប្អូនអញ្ចឹងបានខ្ញុំអាសូនអ្នកគ្រប់គ្រងសង្គ្រោះជាតិណាខ្ញុំថាសំរងស៊ីកឹមសខានិងថ្នាក់ដឹកនាំសង្គ្រោះជាតិណាវាអត់អាចបោកសកម្មជនឬអ្នកគ្រប់គ្រងរបស់គណៈបកផ្សេងទេវាអត់អាចបោកបានទេទៅបោកអ្នកគ្រប់គ្រងសម្ព័ន្ធមិនបានមេសំរងស៊ីមេសំរងស៊ីកឹមសខាហើយនឹងថ្នាក់ដឹកនាំមកវងទៀតរបស់គណៈបកសង្គ្រោះជាតិទៅបោកអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធនៅបីវិជាតបតៃបានព្រោះថ្ងៃនោះបោកគណៈបកប្រជាជនក៏អត់បានដែរវាបោកតែអ្នកគ្រប់គ្រងវានោះវាបោកតែអ្នកគ្រប់គ្រងវានោះហើយអ្នកគ្រប់គ្រងវានោះណាមនុស្សបងប្អូនមិនគួរណាដល់ពេលយើងពយល់យូរយូរយូរទៅល្បែងភូមិនេះមួយល្បែងភូមិនោះមួយល្បែងត្រីមួយរបស់ត្រូវមួយល្បែងហាក់ពួកអីពួកមនុស្សវាមិនចង់ឲ្យគេបោកបងប្អូនដល់វាស្ដាប់សម្ព័ន្ធពយល់យូរយល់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 វាល្បែងបងប្អូនឃើញវេទិកាច្រើនណាខ្ញុំមកពីសង្គ្រោះជាតិមកមួយខ្ញុំមកពីសង្គ្រោះជាតិអាមួយមកខ្ញុំមកពីសង្គ្រោះជាតិបងប្អូនពិចារណាបន្តិចមើលធ្វើលេខបោកធ្វើការកណនីលេខនិយាយដូចសង្គ្រោះជាតិហ្នឹងអូគណៈបកប្រជាជនមិនបានទេព្រោះអីព្រោះវាបោកតើវាបោកបងប្អូនណាវាទៅបោកគណៈបកប្រជាជនមិនបានវាបោកអីបើគណៈបកប្រជាជនអង្គុយចាំមើលតែកំហុសវាដែរហ្នឹងមនុស្សអង្គុយចាំមើលកំហុសអញ្ចឹងបងប្អូនណាស្ដាប់មានតែកាច់មួលសំនឹងស៊ីកឹមសខាថែមទៀតនោះវាមានតែសំនឹងស៊ីកឹមសខាឯណាបយលបានដូចអាច្រឹមអញ្ចឹងខ្ញុំថាអាច្រឹមវាមិននិយាយអូអ្នកគ្រប់គ្រងគណៈបកផ្សេងឲ្យទៅចូលវាទេវានិយាយធ្វើឲ្យគណៈបកផ្សេងនោះឈឺចាប់វាឆ្កឹះវាឆ្កឹះឲ្យធ្វើឈឺចាប់ហ៎ហើយនិយាយអញ្ចឹងសួរថាតើអាអ្នកឈឺចាប់នឹងទៅបោះឆ្នោតឲ្យវាអត់ថាអត់ទេវានិយាយវាឆ្កឹះឆ្កៀលឲ្យអ្នកគ្រប់គ្រងគណៈបកផ្សេងឈឺចាប់តែប៉ុណ្ណឹងអាណាប្រើអាច្រឹមឲ្យនិយាយមានខាតស្លឹកឆ្នោតវាយកក្រក់ពេកយោដល់អាក្រក់ពេកកាច់មូលកាច់ងើអាអ្នកគ្រប់គ្រងគណៈបកប្រជាជនខ្លះល្អគាត់ស្អប់អាច្រឹមដែរអាអោសពីផ្សេងវាអត់បានអាគណៈបកខ្លួនឯងស្អប់អាអ្នកនិយាយនោះដល់ពេលអញ្ចឹងវាបានវាបាត់ស្លឹកឆ្នោតអាណត្តិមុនអាច្រឹមជួយខោស្នាមបាត់ស្លឹកឆ្នោតអស់ជាងភ័យក្អីនោះឃើញទេសំរៀងស៊ីកឹមសខាអាចឹងដែរបងប្អូននិយាយទៅអ្នកគ្រប់គ្រងគណៈបកប្រជាជននឹងអង្គុយចាំតែចាប់កំហុសសំរៀងស៊ីកឹមសខាទេសំរៀងស៊ីកឹមសខានិយាយត្រឹមត្រូវពួកនឹងនៅកាច់មូលផងចុះកឹមសខាសំរៀងស៊ីនិយាយត្រឡប់និយាយត្រឡិនអញ្ចឹងអ្នកគ្រប់គ្រងគណៈបកប្រជាជនស្អែកមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយអត់ទេរត់ទៅទៀតអ្នកគ្រប់គ្រងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំពង្រៀនឲ្យដោះក្បាលហើយនោះខ្ញុំពង្រៀនឲ្យចេះដោះក្បាលហើយមានខួរហើយសំរៀងស៊ីកឹមសខាស្អែកនិយាយឲ្យអ្នកគ្រប់គ្រងសម្ព័ន្ធទៅបានណាអញ្ចឹងពីគណៈបកអត់ទៅណាអ្នកគ្រប់គ្រងគណៈបកប្រជាជនក៏មិនទៅសង្គ្រោះជាតិអ្នកគ្រប់គ្រងសម្ព័ន្ធក៏មិនទៅវាថែមទាំងអាយើងបយលពីសំរងស៊ីខូចចេះខូចចុះហ្នឹងណាអាអ្នកគ្រប់គ្រងសង្គមជាតិហ្នឹងវាល្បែងម្ដងមួយម្ដងមួយហើយតែល្បែងកូនវាមកវាហៅម៉ែវាណាល្បែងប្ដីវាមកវាហៅប្រពន្ធវាណាល្បែងប្រពន្ធវាហៅប្ដីហ่ะហើយល្បែងរាល់ថ្ងៃគ្រប់វេទិកាបើយើងឲ្យចេះកេងចំណាញ់ហ៎បងប្អូនម៉េះរៀបចំវេទិកាសម្រាប់អ្នកគ្រប់គ្រងគណៈបកសង្គមជាតិចុះចូលជាមួយយើងឯងគេហ៎បើយើងចេះបើយើងចេះកែចំណាញ់ប៉ុន្តែយើងអាចចូលប្រហែលចូលទៅប្រទេសជាតិហែងដែរអញគ្មានទៅលវលឯណា
ទៅធ្វើពិធីចោះចូលដើម្បីកេងចំណាញ់អីទេប៉ិនបើយើងធ្វើពិធីចោះចូលចោះចូលរាល់ថ្ងៃខែណាក៏ដោយមានអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិចោះចូលរាល់ថ្ងៃបាទតែរបៀបហ្នឹងបងប្អូនពិចារណាមើលកឹមសខាឲ្យសំនឹងស៊ីគាត់និយាយថាអាណត្តិក្រោយគាត់ឈ្នះឈ្នះតាមណារួចអ្នកគ្រប់គ្រងគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិនិយាយវាអត់ទៅទេអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធក៏មិនទៅដែរថែមទាំងល្បេះរាល់ថ្ងៃទៀតសួរថាតើកន្លែងណាមួយដែលថាគណៈបកសង្គ្រោះជាតិហ្នឹងវាឈ្នះឆ្នោតអាណត្តិក្រោយគេវិភាកចឹងហ្នឹងបងប្អូនប៉ិនសួរតើហេតុអីបានវានិយាយថាឈ្នះខ្ញុំថាអានោះវានិយាយតែចង់រាល់អាណត្តិតើវានិយាយចឹងអង្ការពីសំរៀងស៊ីនៅម្នាក់ឯងក៏វានិយាយចង់កឹមសខានៅម្នាក់ឯងក៏វានិយាយចង់កឹមសខាដោយសារគាត់និយាយថាអាណត្តិដែលគាត់ឈរម្នាក់ឯងនោះគណៈបកសិទ្ធិមនុស្សដោយសារគាត់និយាយថាឈ្នះបានបីក្អីនោះសួរគាត់ថាតើគាត់យល់ថាឈ្នះគាត់ថាអត់ទេមិនយល់ថាឈ្នះហើយប៉ិននិយាយចឹងបានបីក្អីតើនិយាយចឹងវានៅបែកគ្នាឈ្នះទាំងអស់មានតែសម្ព័ន្ធមួយគត់បងប្អូនដែលគេសួរថាតើគណៈបកសម្ព័ន្ធនឹងសង្ឃឹមថាបានប្រមាណក្អីតើសង្ឃឹមថាឈ្នះហើយមិនថាទៅសួររៀសទៅតើទៅសួររៀសទៅមិនសួរអីខ្ញុំមិនមែនភារកិច្ចរបស់ខ្ញុំទេហើយក៏វាគ្មានការស្ទង់មតិជាលក្ខណៈបច្ចេកទេសដែរវាអត់ដើរសួរប្រជាប្រដ្ឋណាសួរភូមិនេះប៉ណ្ណេះអ្នកសួរប៉ុណ្ណោះប៉ណ្ណេះអ្នកដើម្បីបូកភាគរយមើលថាតើសម្ព័ន្ធវាឡើងប្រមាណហើយសម្រាប់ខ្ញុំបងប្អូននិយាយការមិនពិតទៅថោកខ្លួនឯងអញ្ចឹងបានគេសួរថាតើអាណត្តិក្រោយលោកសង្ឃឹមថាប្រមាណខ្ញុំថាអត់សង្ឃឹមទេប៉ុន្តែបើឲ្យខ្ញុំនិយាយថាតាមមើលខ្ញុំថាសម្លេងរបស់សម្ព័ន្ធកើនប្រហែលជាអាចបានក្អីខ្ញុំគ្រាន់តែនិយាយអញ្ចឹងពីពួកខ្ញុំមើលតាមសភាពរបស់ប្រជាប្រដ្ឋក្នុងចិត្តរបស់ខ្ញុំមើលឃើញអញ្ចឹងមែនប៉ុន្តែឲ្យខ្ញុំទៅនិយាយថាឈ្នះដោយគណៈបកសង្គ្រោះជាតិដោយគណៈបកសិទ្ធិមនុស្សដោយគណៈបកដតីទៀតខ្ញុំអត់ថាបងប្អូនថោកខ្លួនឯងប៉ុន្តែពួកអបណ្ឌិតទាំងអស់បងប្អូនវាអត់យល់អំពីមនោគមវិជ្ជានយោបាយរបស់សម្ព័ន្ធដែលប្រជាប្រដ្ឋសាមញ្ញគាត់អាចមើលឃើញថាអត្តចរិតដោយសម្ព័ន្ធអញ្ចឹងគឺជាអត្តចរិតរបស់អ្នកជួយគឺយើងអត់ដែលខ្វល់ខ្វាយអំពីរឿងសិលឹកឆ្នោតទេតែយើងខ្វល់ខ្វាយពីរឿងធំទៅអត្រង់ហ្នឹងដែលខ្ញុំនិយាយថាអញមិនដែលខ្វល់ពីរឿងឈ្នះទេអញខ្វល់តែរឿងធំទៅអត់ធំទៅហ្នឹងឯងនាំឲ្យឈ្នះអានេះវាថាវាអត់យល់បានខ្ញុំថាក្រែងធំទៅបានគេបានឈ្នះហ៎ដែលខ្ញុំនិយាយថាញ៉ែតាមរបៀបមិនញ៉ែណាញ៉ែតាមរបៀបមិនញ៉ែមនុស្សស្រីខ្លះបងប្អូនអាញ៉ែប្រប្រែជាមួយវាណាវាអត់ស្រឡាញ់ទេបងប្អូនអាមនុស្សម្នាក់ធ្វើការមិនដឹងវាថាអញធ្វើម៉េចបានអានោះធ្វើជាគូហ៎ញ៉ែតាមរបៀបមិនញ៉ែប្រជាប្រដ្ឋដែលល្អបងប្អូនគាត់យល់ណាអាអ្នកធ្វើការដែលមិនគិតពីរឿងស្លឹកឆ្នោតគិតតែពីរឿងត្រឹមត្រូវអានោះនេះល្អដូចប្រធាននាយកទៅដីហ្វីលីពីនអញ្ចឹងណាគាត់ថាគាត់មិនខ្វល់ទេពីរឿងការគ្រប់គ្រងគាត់ធ្វើតែរឿងត្រឹមត្រូវគាត់សគួរហើយគឺសគួរថាគាត់នឹងធ្លាក់ចេញពីប្រធាននាយកទៅដីស្អីដែលគាត់យល់ថាត្រឹមត្រូវគាត់ធ្វើធ្លាក់ទៅដល់ពេលទៅស្ទង់មតិរបស់ប្រជាពលរដ្ឋ 91% ខាត់អីបានអញ្ចឹងគាត់ពាល់ត្រូវគាត់ថានេះល្អអញ្ចឹងអញ្ចឹងបានខ្ញុំនិយាយថាដើម្បីបំបត្តិមនោគមវិជ្ជានយោបាយប្រជាពិធត់ធ្វើនយោបាយបោកតារាខ្លួនឯងគឺការផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាពលរដ្ឋឲ្យគាត់ដឹងថាមិនល្អមិនអាក្រក់បងប្អូនណាទស្សនៈមួយហ្នឹងជាទស្សនៈមុតស្រួចតាំងពីខ្ញុំនៅក្នុងគណៈបកសំស៊ីខ្ញុំថាអញចេញហើយអញចេញហើយពីគណៈបកសំស៊ីអញចេញហើយនៅទេអញថាបើរៀននៅតែល្ងង់ទេគុំទៅវាយអ្នកនយោបាយវាមិនឈប់បោកទេមានតែការផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាពលរដ្ឋទេបានកិច្ចរួចពីគេបោកទាំងខាងសាសនាទាំងរោស៊ីទាំងនយោបាយទាំងអស់មានតែប្រជាពលរដ្ឋចេះទេបានគេឈប់បោកបានខ្ញុំយល់ថាអញ្ចឹង
ជាង10ឆ្នាំបងប្អូនជាង10ឆ្នាំណាចេញមកធ្វើការដើម្បីបំរើការយល់របស់ខ្លួនដែរជាទស្សនវិស័យអញ្ចឹងបានគេសួរខ្ញុំថាលោកខំវាសនាឯងយល់ថាដើម្បីជួយស្រុកខ្មែរត្រូវធ្វើបដិវត្តផ្នត់កំណត់លោកខំវាសនាឯងយល់អញ្ចឹងចំណែកលោកសំរៀងស៊ីគាត់យល់ថាដើម្បីជួយប្រទេសខ្មែរបានទាល់តែធ្វើបដិវត្តពណ៌ខ្ញុំបដិវត្តផ្នត់កំណត់ខ្ញុំថាសំរៀងស៊ីគាត់មិនដែរយល់ថាត្រូវធ្វើបដិវត្តពណ៌អីទេគាត់មិនយល់អញ្ចឹងទេគាត់ចេះតែថាទេបងប្អូនគាត់ចេះថាទេគាត់ទៅឥណ្ឌូនេស៊ីគាត់ថាត្រូវតែធ្វើដូចឥណ្ឌូនេស៊ីគាត់ទៅម៉ាឡេថាត្រូវតែធ្វើដូចម៉ាឡេគាត់ទៅអ៊ុយក្រែនគាត់ថាត្រូវតែធ្វើដូចអ៊ុយក្រែនគាត់ទៅអារ៉ាប់គាត់ថាយើងត្រូវតែធ្វើដូចអារ៉ាប់គាត់ទៅអាមេរិកគាត់ថាត្រូវតែធ្វើដូចអាមេរិកដល់ពេលគាត់ទៅចិនគាត់ថាត្រូវតែធ្វើដូចចិនគាត់គ្មានយល់ថាត្រូវធ្វើម៉េចទេស្រុកខ្មែរគឺគាត់និយាយមកសពគ្រប់ទាំងអស់ក្នុងន័យតែឲ្យគេភ័យឲ្យអ្នកដឹកនាំប្រទេសនឹងភ័យដើម្បីឲ្យគាត់បានចូលប្រទេសវិញទេរឿងរបស់គាត់គឺជាប់ស្ទិចជាមួយនឹងផលប្រយោជន៍ផ្ទាល់ខ្លួនគាត់ចង់ចូលស្រុកខ្មែរគាត់និយាយថាចេះថាចុះគាត់គ្មានយល់ថាស្រុកខ្មែរមិនបាច់បោះឆ្នោតទេបោះឆ្នោត100ដងក៏មិនជាដែរទោះតែធ្វើបដិវត្តពណ៌មានន័យថាទោះតែបដកម្មផ្ដួលរំលំគាត់អត់មានយល់អញ្ចឹងទេចំណែកយើងវិញយល់យល់ផ្សេងខ្ញុំថាបើមិនបើយល់ខ្មែរឲ្យមានការត្រិះរិះពិចារណាទេអ្នកនយោបាយក៏បោកអ្នកសាសនាក៏បោកអ្នករោស៊ីនៅផ្សារក៏បោកគ្នាពួកអណិតវើកពួកស្អីបោកអាទាំងអស់ឲ្យតែល្ងងគេបោកតាទាំងអស់អញ្ចឹងបានខ្ញុំថាចេញមកបើយល់រះជាង10ឆ្នាំហើយបងប្អូនណាធ្វើការងារដើម្បីបំរើការយល់របស់ខ្លួនដល់សំរងស៊ីគាត់ថាស្រុកខ្មែរត្រូវធ្វើបដិវត្តពណ៌ខ្ញុំថាអត់មានយល់អញ្ចឹងទេសំរងស៊ីអត់យល់អញ្ចឹងទេចំណែកយើងវិញយល់ថាអញ្ចឹងបងប្អូនយល់ថាត្រូវផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាប្រដ្ឋទៅលើគោល3ទី1តកតងនយោបាយឬប្រជាធិបតេយ្យទី2តកតងជាមួយជំនឿសាសនាទី3តកតងជាមួយនឹងសិលធម៌ក្នុងការរស់នៅរបស់មនុស្ស10ឆ្នាំជាងហើយបងប្អូនណាចេញមកស្រែកតែរឿងហ្នឹងដើម្បីបំរើការយល់របស់ខ្លួនគឺថាតើតារាចេះបានអាចអភិវឌ្ឍបានអាណាចេះក៏ចេះទៅអាណត្តិហើយក៏ថាទៅខ្ញុំអត់ដែលខ្វល់ពីរឿងការគ្រប់គ្រងរបស់ប្រជាប្រដ្ឋទេខ្ញុំយល់តែម៉េចខ្ញុំធ្វើអញ្ចឹងខ្ញុំគិតតែរឿងត្រឹមត្រូវត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាយើងអាចនឹងឈ្នះហើយឈ្នះជារៀងរហូតឈ្នះតែម្ដងឈ្នះជារៀងរហូតមនុស្សយល់ហើយអត់រកកន្លែងងាប់វិញទេឈ្នះតែម្ដងឈ្នះរហូតស្រុកខ្មែរឈ្នះរហូតលែងអភិយោបាយវិជាវិធុតនឹងដាច់ពូជស្រុកខ្មែរយើងអាចនឹងឈ្នះដោយសារយើងមិនដែលគិតពីរឿងឈ្នះតែយើងគិតពីរឿងត្រឹមត្រូវអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាយើងធ្វើនយោបាយខ្ញុំមិនដែលគិតពីរឿងឈ្នះទេខ្ញុំគិតតែរឿងត្រឹមត្រូវអាត្រឹមត្រូវហ្នឹងហើយដែលធ្វើឲ្យឈ្នះអពុបណ្ឌិតវាថាខំវាសនាឆ្កួតខំវាសនាឆ្កួតតែថាដឹងអាណាឆ្កួតអាហ្នឹងឯងខ្ញុំថាធ្វើនយោបាយដាច់ខាតត្រូវមានមនោគមវិជ្ជាអាហ្នឹងគេហៅមនោគមវិជ្ជាហ្នឹងវាបិបាកយល់ដល់ពេលអាធ្វើនយោបាយចង់ឈ្នះអាហ្នឹងមនុស្សសាមញ្ញហ្នឹងពួកអាបណ្ឌិតអីហ្នឹងសាមនុស្សសាមញ្ញហ្នឹងមនុស្សកោដោយភ្នំហ្នឹងគាត់ថាធ្វើនយោបាយចង់ឈ្នះអាយើងធ្វើនយោបាយចង់ជួយអាស្អីដែលយើងយល់ថាត្រូវជួយគឺយើងនិយាយឧទាហរណ៍ដូចឥឡូវយើងវាយពួកសាសនាយើងអត់ខ្វល់ពីរឿងការគ្រប់គ្រងតែយើងយល់ថាបើទុកឲ្យប្រជាប្រដ្ឋមានជំនឿអញ្ចឹងណាស្រុកខ្មែរក៏ដឹងតាលាយហ្មងហើយខុសពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទៀតត្រង់នឹងហើយដែលខ្ញុំលើកជាគតិថាយើងអាចនឹងឈ្នះដោយសារយើងមិនអាចគិតពីរឿងឈ្នះតែយើងគិតពីរឿងត្រឹមត្រូវចំណែកពួកវាអាចនឹងចាញ់ដោយសារពួកវាគិតពីរឿងឈ្នះហេតុអីបានវាមិនគិតពីរឿងត្រឹមត្រូវពីព្រោះក្នុងចិត្តរបស់វាគិតប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនយកគំនិតខ្ញុំទៅគិតអានឹងគេហៅទស្សនៈបងប្អូនហូជីមិញគាត់បកកែទស្សនៈអញ្ចឹងបានគាត់អាចយកដីខ្មែរបាន
បើគ្រាន់តែខឹងដុតដួនយួនដុតទងជាតិយួនអានឹងមិនមែនខ្មែរនាំធ្វើទេបងប្អូនយួននាំធ្វើទេឲ្យតែមានកំហឹងអីជាមួយយួនយួនវាដុតទងជាតិវាមុនគេវាដុតដួនវាមុនគេហើយខ្មែរជាចូលរួមដល់ចូលរួមតែតិចងាប់ឡើយភ្លើអញ្ចឹងណាហើយយួននៅស្រុកខ្មែរចេះនិយាយខ្មែរច្រើនណាអញ្ចឹងបានខ្ញុំនិយាយថាកូនក្តៅស៊ីរៈតិចស៊ីជ្រៅកូនពេលមានបញ្ហាបែបហ្នឹងណាកូននៅសងំស្ងៀមសិនគេកំពុងតែក្លុកយើងហើយដូចដុតទូតថៃបងប្អូនបាតកម្មស្អប់ថៃណាស់ថៃមើងងាយយើងអាអ្នកចូលដុតទូតថៃយួនហ្នឹងណាដល់ពេលសង50លានដុល្លារទៅខ្មែរអ្នកសងសងទូតថៃរួចហើយមករយៈហ្នឹងណាបិទព្រំដែនថៃអត់ឲ្យនាំចូលអីវ៉ាន់ថៃនាំចូលអីវ៉ាន់ពីយួនឃើញទេខ្មែរយើងភ្លើចឹងបងប្អូនខ្មែរយើងភ្លើចឹងហើយអារឿងញោមញាងខ្លាំងជាងគេហ្នឹងកម្មជាក្រមអូនិយាយស្អប់គ្នាមិនបានទេពួកនេះខ្លាំងណាគេថាអូតើគេខ្លាំងចឹងបានរស់នៅមួយយួនបានយួនវាអ្នកដុតទេបងប្អូនយួនវាអ្នករុកវាអ្នកស្គីលពួកយួននៅពេញដីខ្មែរចេះនិយាយខ្មែររួចហើយខ្មែរតាមហ่ะដោយសារថ្ងៃហ្នឹងអាចេលៀបពណ៌ខ្ញុំថាខ្ញុំអាយ៉ងយួនហ្នឹងគឺយួនហ្នឹងឯងយួនហ្នឹងឯងរួចឯខ្មែរជាចេតាមទៅចេតាមទៅដល់ពេលខ្ញុំថាកូនខាងខោខាងខូចខាងខាតកូនក្តៅស៊ីរៈតិចស៊ីជ្រៅមើលឲ្យយល់អ្នកដែលនាំមុខកូនឲ្យច្បាស់បើកូនមិនទុកចិត្តទេកុំធ្វើនយោបាយជាមួយកុំមកប្រើពាក្យថាឥឡូវខ្ញុំទុកចិត្តសម្ព័ន្ធណាខ្ញុំទុកចិត្តលោកវាសនាឥឡូវខ្ញុំបោះឆ្នោតឲ្យពេលដែលបោះឆ្នោតឲ្យរួចហើយពេលកាន់ការងារប្រទេសជាតិអត់យកយន្តការ8ចំណុចទៅដាក់តើឲ្យខ្ញុំមានអីសំអាងតើឲ្យខ្ញុំជឿលោកយ៉ាងម៉េចខ្ញុំថាឲ្យស្ដាប់ពាក្យខ្លួនឯងថាឯងជឿទុកចិត្តឲ្យហើយទុកចិត្តហើយបោះឆ្នោតឲ្យសម្ព័ន្ធឥឡូវបើបោះឆ្នោតហើយបើសម្ព័ន្ធមិនធ្វើតើឲ្យខ្ញុំធ្វើម៉េចអាហ្នឹងគេមិនហៅទុកចិត្តទេណាអត់ទុកចិត្តទេនៅសង្ស័យហ្នឹងអាហ្នឹងឯងនិយាយហ្នឹងនិយាយខុសចិត្តខ្លួនឯងគ្មានទុកចិត្តទេខ្ញុំនិយាយតាខ្ញុំថាចាំទុកចិត្តចាំធ្វើការជាមួយមនុស្សណាមិនមែនការងាររស់ស៊ីណាបងប្អូនការងាររស់ស៊ីខាត់តែមកផ្ទះអានេះការងារជួនមនុស្សទៅកាន់ការងារប្រទេសជាតិណារឿងធំណាបើឯងមិនទុកចិត្តប្រមុខបើឯងកុំធ្វើការជាមួយអានេះអស់លុយអស់កាក់អស់ទឹកចិត្តទៀតណាចាំទុកចិត្តប្រមុខបងឯងចាំធ្វើការជាមួយឲ្យអញនិយាយឥឡូវកូនណានិយាយមិនបានទេកូនរឿងឥឡូវគ្រោះថ្នាក់ច្រើនណាស់បងប្អូនគ្រោះថ្នាក់ច្រើនណាស់និយាយមិនកើតបងប្អូនបើយួននៅពេញដីហ្នឹងឥឡូវបោះឆ្នោតគេអត់ឲ្យប្រើលិខិតបញ្ជាក់អត្តសញ្ញាណឯងកាលពីមុនយើងអត់មានអត្តសញ្ញាណបានណាបងប្អូនគេហៅលិខិតបញ្ជាក់អត្តសញ្ញាណមេឃុំចេញឲ្យថាបុគ្គលហ្នឹងមានទីលំនៅនេះឈ្មោះនេះឈ្មោះនេះបាត់រូបថតហើយវាយបៃត្រាឥឡូវគេអត់ឲ្យទេអត់ឲ្យប្រើអត្តសញ្ញាណអត់ឲ្យប្រើលិខិតបញ្ជាក់អត្តសញ្ញាណទេគេឲ្យប្រើអត្តសញ្ញាណបានទាំងអស់ផែនការរបស់យួនណាបងប្អូនវាឲ្យយួនទាំងអស់ទៅធ្វើអត្តសញ្ញាណបានទាំងអស់ឥឡូវហ្នឹងហើយតាមភូមិណាបងប្អូនសិតតែខ្មែរអ្នកដើរប្រមូលយួនឲ្យមកធ្វើអត្តសញ្ញាណបានខ្ញុំថាដល់ថ្នាក់ហ្នឹងអញ្ចឹងបានជំនាន់អពតខ្មែរអ្នកសម្លាប់ខ្មែររួចហើយដល់ពេលកាត់ទោសជាប់តែខ្មែរមនោគមវិជ្ជារបស់យួនបងប្អូនណាអីក៏ដល់ថ្នាក់នឹងតើស្អីដែលនាំឲ្យបងប្អូននឹងអាចទៅហៅយួនឲ្យមកធ្វើអត្តសញ្ញាណបានបានទេសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់យើងនៅសៀមរាបបងប្អូនដែលគាត់ជាប់ក្រុមប្រឹក្សាឃុំសង្កាត់ណាគាត់ថាបងផែនការរបស់គេច្បាស់ណាស់ឥឡូវគេប្រមូលយួនឲ្យធ្វើអត្តសញ្ញាណបានទាំងអស់ខ្មែរយើងមានអត្តសញ្ញាណបានមិនគ្រប់គ្នាដូចយួនទេយួនគេប្រមូលឲ្យធ្វើអត្តសញ្ញាណបានហ្មងហើយផែនការនេះគេប្រជុំក្នុងក្រុមប្រឹក្សាឃុំគេយ៉ាងស្ងាត់បំផុតដើម្បីធ្វើអានឹងបងប្អូនពិចារណាមើលយួនវាចូលដល់ថ្នាក់នឹងទៅហើយសម្ដេចឡើងទៅអស់ពងទានេះបងប្អូនចាំណាស់ណា
បងប្អូនពិចារណាមើលអញ្ចឹងមកខ្ញុំថាຕົកគាត់ម្ដុំទៅសម្ដេចយើងຕົកម្ដុំទៅយើងជាប្រជាពលរដ្ឋជាម្ចាស់ប្រទេសពិតប្រាកដនេះប្រមូលគ្នាគិតគូឲ្យគាត់អោសពងទាឲ្យគាត់ទៅហូបបាយនំបញ្ចុកឯណាជាមួយពីណាគាត់ដើរលេងទៅហេតុអីបានយើងនិយាយអត់បានបងប្អូនក្នុងស្ថានភាពនេះនិយាយមិនបានទេខ្ញុំនិយាយមិនបានទេបងប្អូនតាំងពីវិធានការក្នុងការបន្សុតពូជសាសថាបន្សុតពូជសាសក៏មិនត្រូវក្នុងការផ្ដល់អត្តសញ្ញាណបានថ្មីណាឲ្យប្រជាពលរដ្ឋណាដែលជាប្រជាពលរដ្ឋខ្មែរឡើងវិញយើងបានគិតគូណាស់បងប្អូនតើយើងត្រូវធ្វើម៉េចតែនិយាយពេលនេះបងប្អូនគោះស្មៅបងអើលពោះបងប្អូនណាខ្ញុំទៅបូកគោខ្ញុំសម្លឹងកោះត្រល់មិនបានទេបងប្អូនតើខ្ញុំសម្លឹងកោះត្រល់សម្លឹងយូរខ្ញុំស្ដាយបងប្អូនខ្ញុំងាកមុខចេញមកតើសម្លឹងយូរស្ដាយមកតាំងពីជាតិណាណាមកបងប្អូនខ្មែរយើងរួមទាំងប៉ុលពតផងដែលគេចាត់ទុកថាគាត់នឹងជាអ្នកសម្លាប់ខ្មែរមិនដែលឲ្យកោះត្រល់ទៅយួននេះបងប្អូនដែលទេបើដីកម្ពុជាក្រមមានគេទទួលស្គាល់ខ្លះថានឹងទឹកដីរបស់យួនតែកោះត្រល់គ្មានទេមាននៅសម័យនេះទេបងប្អូនព្រមឲ្យកោះត្រល់ទៅយួនខ្ញុំមើលពេលណាឈឺចិត្តពេលហ្នឹងចុះបើខ្ញុំឈឺចិត្តបែបហ្នឹងបងប្អូនសួរថាតើខ្ញុំណាពេលដែលឈ្នះឆ្នោតខ្ញុំមិនគិតគូររឿងអាហ្នឹងប៉ុន្តែឲ្យខ្ញុំនិយាយឥឡូវខ្ញុំនិយាយទេបងប្អូនខ្ញុំនិយាយទេគោះស្មៅបង្អើលពោះអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាមើលមុខខ្ញុំឲ្យច្បាស់ចាំទុកចិត្តខ្ញុំចាំបោះឆ្នោតឲ្យខ្ញុំធ្វើតំណាងរបស់បងប្អូនកុំមកសួរខ្ញុំអញ្ចឹងពីព្រោះកន្លែងខ្លះខ្ញុំនិយាយមិនបានទេបងប្អូនមើលមុខខ្ញុំឲ្យច្បាស់តើខ្ញុំមានប្រពន្ធខ្ញុំមានកូនមកពីណាសួរថាបងប្អូននឹងគិតថាខ្ញុំនឹងចង់ធ្វើនាយករដ្ឋមន្ត្រីបងប្អូនណាបើសំបីតែខ្ញុំនឹងគិតពីប្រយោជន៍តខ្លួនណាបងប្អូនមិនគិតដល់ផលប្រយោជន៍របស់បងប្អូនណាក៏ខ្ញុំខ្ជិលដែរបើគិតពីប្រយោជន៍តខ្លួនណាខ្ញុំថាអញដេកស៊ីវិញណាគ្រាន់បើជាងធ្វើនាយករដ្ឋមន្ត្រីវាពិបាកណាបងប្អូនហេបានគេសរសើរនឹងបានគេទៅសារយកមកធ្វើអីខ្ចោលខ្ចោលហ្នឹងហើយបើនិយាយពីរឿងស៊ីស៊ីធ្វើអីអាបើឡានអញមានជីបាយអញមានស៊ីលុយអញមានចាយហ្នឹងយកមកធ្វើអីទៀតលើសពីហ្នឹងប្រពន្ធកូនគ្មានទេបើថាធ្វើទុកឲ្យកូនក៏វាគ្មានដែររឿងអីត្រូវយកតំណែងយុទ្ធអន្តរជាតិមកវាអត់ទេបងប្អូនបើគិតប្រយោជន៍ផ្ទាល់ខ្លួនក៏មិនត្រូវធ្វើដល់ពេលគិតពីរឿងជាតិបងប្អូនគិតពីរឿងជាតិហ្មងជាមិនបាននឹកក្នុងចិត្តថាអញហើយអញទៅធ្វើការងារមួយដែលអញមិនចូលចិត្តបងប្អូនណាជាតិជាអ្នកនិពន្ធណាបងប្អូនចូលចិត្តសភាពស្ងប់ស្ងាត់ណាចូលចិត្តបណ្ដាតអារម្មណ៍ចូលចិត្តកន្លែងស្ងាត់ចូលចិត្តកន្លែងទេសភាពល្អដើម្បីទៅសេមនុស្សបែបហ្នឹងបងប្អូនស្អប់ណាស់ការប្រកួតប្រជែងស្អប់ណាស់ចិត្តចង់ឈ្នះចង់ចាញ់ស្អប់ណាស់រឿងអញ្ចឹងបានរឿងក្តីក្តាំរឿងល្មមល្មមគេយកដីធ្លីខ្ញុំខ្ញុំនឹកក្នុងចិត្តថាវាក៏យកមិនបានអញក៏យកមិនបានឃើញជាក់ស្ដែងឥឡូវឃើញថាវាយកបានប៉ុន្តែបន្តិចទៀតវាក៏ងាប់អញក៏ងាប់ដីនៅតែដីវាក៏យកមិនបានអញក៏យកមិនបានអញថ្លឹងថ្លែងមើលបើវាយកប៉ុណ្ណឹងទៅអញសល់មួយដុំទៀតបានស៊ីអញចំណាស់ណាស់ហើយអញស៊ីអញឲ្យវាយកទៅខ្ញុំអត់ខ្វល់ពីព្រោះអីខ្ញុំនឹកក្នុងចិត្តថាវាយកបានហ្នឹងប៉ុន្តែវាក៏យកមិនបានដីហ្នឹងតិចទៀតវាងាប់ដែរអញក៏ងាប់ដែរខ្ញុំគិតអញ្ចឹងបងប្អូនខ្ញុំខ្ជិលហ្មងប៉ុន្តែដើម្បីសេចក្តីសុខរបស់ប្រជាពលរដ្ឋខ្ញុំមើលទៅថាយីអីក៏ដល់ថ្នាក់ហ្នឹងខ្មែររកតែមួយដែលស្មោះត្រង់ជាមួយនឹងប្រទេសជាតិអត់បានលោតអត់រួចពីប្រយោជន៍តខ្លួនធ្វើដើម្បីប្រយោជន៍តខ្លួនបងប្អូនណាដើរចូលមកក្នុងទីលាននយោបាយដែលជាទីលានកាត់ចាក់ប្រឆាំងជាមួយនឹងអារម្មណ៍ពិតរបស់ខ្ញុំអារម្មណ៍របស់អ្នកនិពន្ធណាចូលចិត្តស្ងប់ស្ងៀមណាចូលចិត្តបដិដអារម្មណ៍ណាបងប្អូនខ្ញុំចូលចិត្តសរសេររឿងធរតាមមនោសញ្ចេតនារបស់ខ្ញុំខ្ញុំបែរមកចូលលាននយោបាយចូលទីលាននយោបាយតែដែលកន្លែងប្រកួតប្រជែងកន្លែងគ្រោះថ្នាក់ហេតុអីបងប្អូនពីព្រោះនឹកក្នុងចិត្តថាបើសិនជាអញមិនធ្វើទេគឺអត់មានពីណាធ្វើខ្ញុំស្គាល់ពាក្យថាមនសិការបងប្អូនមិនមែនខ្ញុំទៅមើលសភៅណាទេបងប្អូន
ខ្ញុំស្គាល់ពាក្យមនសិការនឹងគឺជាអ្វីដែលខ្ញុំពណ៌ត្រូវហ្មងអូខ្ញុំពណ៌ត្រូវគេថាអ្នកមានរក្សាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសម្ពើនៅសម្បានអូពាក្យហ្នឹងមកពីគេពណ៌ត្រូវបានគេនិយាយពាក្យហ្នឹងមានរូបល្អចំណេះដឹងខ្ពស់អ្វីអ្វីទាំងអស់ដែលជាចំណុចខ្លាំងរបស់មនុស្សហ៎បងប្អូនក្នុងភាពត្រឹមត្រូវមនសិការជាមនុស្សប្រាប់ថាមិនមែនបានដើម្បីធ្វើជាសំអាងសម្រាប់មើលងាយគេសម្រាប់ជិះជាន់គេទេអាល្អអាគុណសម្បត្តិរបស់យើងបងប្អូនមិនមែនមានឡើងដើម្បីទុកអញមើលងាយគេអញគ្រាន់បើជាងគេអញស្អាតមើលងាយអាហុកអាក្រក់អញមានមើលងាយអាអ្នកក្រអញចេះមើលងាយអាពួកអត់ចេះអាអស់ហ្នឹងបងប្អូនអាគុណសម្បត្តិអស់ហ្នឹងមានមិនដើម្បីសម្រាប់ជិះជាន់ធ្វើបាបគេទេប៉ុន្តែសម្រាប់សង្គ្រោះគេតាសម្រាប់សង្គ្រោះគេតាហេតុអីបានដឹងបងប្អូនហេតុអីបានដឹងចុះហើយមិនក៏ដឹងថាលួចគេខុសហ่าហើយមិនក៏ដឹងហ่าហើយមិនក៏ដឹងថាបងប្អូនបកកើតយកគ្នាមិនបានណាហើយមិនដឹងណាហើយមិនក៏ដឹងថារបស់គេត្រូវគ្រប់គ្រងចង់ហើយរបស់យើងត្រូវគ្រប់គ្រងចង់ហើយហើយឯងទៅយករបស់គេវាមិនត្រូវហើយមិនដឹងណាហើយមិនដឹងមនសិការវាដឹងណាអញ្ចឹងបានខ្ញុំថាអូមនុស្សសពថ្ងៃមានណាសម្រាប់អឺដាក់គេយើងត្រូវហាត់បាល់របស់យើងឲ្យខ្លាំងដើម្បីឲ្យយើងល្បីនៅលើពិភពលោកខ្ញុំថាខ្លាំងមិនមែនដើម្បីមើលងាយគេចង់ទេខ្លាំងដើម្បីជួយគេអានេះអ្នកខ្លាំងដើម្បីជួយគេណាពីព្រោះយើងវាខ្លាំងអ្នកមានរក្សាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅគុណសម្បត្តិទាំងអស់ដែលយើងមានណាមិនមែនសម្រាប់អឺដាក់គេទេគឺសម្រាប់ជួយអ្នកដទៃស្គាល់ពាក្យមនសិការហ្មងអូហ្នឹងហើយមនសិការមនុស្សខុសពីសត្វចឹងណាវាមានមនសិការធ្វើមិនរួចទេបងប្អូនក្បាលមួយតឯងខ្ញុំប្រពន្ធក៏អត់មានកូនក៏អត់មានប៉ុន្តែដេកដេកអត់បានមនសិការជាមនុស្សដល់ពេលចូលក្នុងទីលាននយោបាយបងប្អូនអូអាចកែអាថ្មិលអត់សាសនាអូនិយាយពីជេតាហឹងអើងអាប់អស់ចានណាបងប្អូនអស់ចានណាខ្ញុំមើលជាតិសាសខ្លួនខ្ញុំថាអស់ចានណាកូនអស់ចានណាពូជសាសរបស់កូនសំណាស់នឹងគ្មានអ្នកជួយនឹងត្រូវហើយនេះដោយសារខ្ញុំយល់ថាហេតុអីបានជនជាតិខ្មែរបែបហ្នឹងបងប្អូនវាចបោកចបោជាមួយនឹងយួននឹងអាណាជាស្អីអាណាជាស្អីវាលប់អស់ដល់ពេលខ្ញុំយល់កន្លែងហ្នឹងបងប្អូនវាទៅជាមានការសម្ដោសទៅវិញអញ្ចឹងបានខ្ញុំនិយាយថាអាខ្លាំងអាមានអាចេះស្អីទាំងអស់ដែលជាគុណសម្បត្តិមានចំពោះបុគ្គលណាមួយដើម្បីឲ្យមានសេចក្តីអត់ជាស្រ័យរបស់អ្នកទុនខ្សោយជាងយើងឲ្យបានទៅជាទីពឹងដល់អ្នកទុនខ្សោយជាងយើងមិនមែនដើម្បីអួតគេទេដល់ពេលយើងយល់អញ្ចឹងម្នាក់ឯងបងប្អូនការយល់របស់យើងវាប្រឆាំងជាមួយមនុស្សទាំងអស់ទៅខ្ញុំអត់ចេះនិយាយទេបងប្អូនជាមួយមនុស្សដែលជាប់ជាមួយនៅប្រពៃណីទំនៀមទម្លាប់បើកមុខអត់បានដូចខ្ញុំឃើញប្រសងលោកដើរបិណ្ឌបាតអញ្ចឹងលោកអត់ពាក់ស្បែកជើងខ្ញុំចង់ទៅសួរលោកថាហេតុអីបានអត់ពាក់ស្បែកជើងតើគេនិយាយថាប្រពុតបញ្ញត្តិអញ្ចឹងចប់ធ្វើប្រពុតបញ្ញត្តិអញ្ចឹងខ្ញុំថាមិនអត់ចេះនិយាយទេអត់ចេះប្រពៃណីយើងអញ្ចឹងទំនៀមទម្លាប់យើងអញ្ចឹងខ្ញុំថាអត់ចេះនិយាយបើអ្នកគ្រាន់តែបើកអាប្រពៃណីនឹងចេញតិចថាឥឡូវបើប្រពុតបញ្ញត្តិអញ្ចឹងយើងសួរថាហេតុអីបានប្រពុតបញ្ញត្តិអញ្ចឹងបីអញ្ចឹងសួរប្រពុតមើលតែឲ្យតែប្រពុតបញ្ញត្តិត្រូវតែហ្មងចប់ត្រឹមនឹងខ្ញុំថាអត់ចេះនិយាយមនុស្សអាចដើរកាត់ផុកទៅអញ្ចឹងយើងតិចឈួតទៅកាត់ផុកនៅក្នុងផ្សារដើរបានបាត់កាត់ផុកអញចង់សួរថាហេតុអីបានអត់ពាក់ស្បែកជើងហេប្រពុតបញ្ញត្តិប៉ុណ្ណឹងចប់ធ្វើប៉ុណ្ណឹងបងប្អូនអត់បើកមុខលួចថាអូអញអត់ចេះនិយាយទេចប់ធ្វើប្រពៃណីចប់ធ្វើទំនៀមទម្លាប់ទៅតាណាកំណត់ខុសគេទៅតាណាកំណត់ខុសគេដោយគេប្រកួតបាល់អញ្ចឹងបងប្អូនខ្ញុំឃើញអូបើកម្ពុជាយកឈ្នះសួយហូសួយហូសួយហូដល់ពេលយើងចាញ់យំខ្ញុំចេះតែមើលឧទាហរណ៍ថាយើងលេងបៀពីរនាក់លេងអបសក់ពេកអបសក់ពេកហៅមកគ្មានជើងលេងទេលេងក្រហមពីរនាក់អង្គុយទៅមុខគ្នាបាញ់សួរសិនណាចាញ់អញយំអត់ចាញ់អញយំអត់ហេអញតែចាញ់យំហ្នឹងមិនបាច់លេងហ្នឹងបាច់លេងព្រោះអី
ពួកយើងលេងដើម្បីសុបាយអប់សុកពេកណាចាញ់រាជ្យវាមិនសំខាន់ទេសំខាន់ឲ្យបានលេងវាសុបាយអាបាល់ហ្នឹងអញ្ចឹងបងប្អូនបាល់ហ្នឹងកុំថាប្រកួតមិត្តភាពប្រកួតបានពានរង្វាន់ក៏ដោយអញសួរអ្នកទាត់បាល់ជាមួយអញយើងទាត់ហ្នឹងដើម្បីសុបាយពីព្រោះយើងរកអីលេងបានសុបាយដល់យើងផងសុបាយដល់អ្នកគ្រប់គ្រងយើងផងហើយតើទាត់មានឈ្នះមានចាញ់អញសួរឲ្យសិនបើឯងចាញ់អញយំអត់បើឯងយំអញជិះទាត់អញជិះទាត់ទៅទាត់ដើម្បីសុបាយអញ្ចឹងពេលណាយើងឈ្នះដល់យើងចាញ់ដល់អបអរសាទរតែដល់ឲ្យគេទៅបងប្អូនដែលយើងចង់ឈ្នះចង់ចាញ់បងប្អូនតែរឿងគេបំពេញយើងឯងបើគេលេងធំធៅទាំងអស់គ្នាគេឈ្នះក៏ដោយបងប្អូនអបអរសាទរហើយតែហាត់មកទៀតដើម្បីឲ្យដើមប្រកួតលេងទៀតដើម្បីសុបាយទាំងអស់គ្នាទៀតទោះបីប្រកួតមិត្តភាពក៏ដោយប្រកួតពានក៏ដោយក៏នៅតែក្នុងន័យកីឡានាំមកនៅមិត្តភាពកីឡានាំមកនៅសេចក្តីសុបាយអត់ទេអាជាតិសាសខ្មែរនឹងខ្ញុំថាអាជាតិជ្រុលនិយមខ្ញុំនិយាយខ្លាំងមែនតើបងប្អូនថាកូនមានអត់ពូជអត់មានម៉ែឪណាប្រដៅទេតាំងពីដើមមកពូជនឹងបងប្អូនបើខ្មែរទាត់ជាមួយគេអូមើលពេញស្តាតគាត់តែខ្មែរចាញ់ព្រាមហើយຕົកអូសាលីហើយនឹងយួនហ្នឹងហើយទាត់តែអញជ័យមើលចាញ់អស់ពីស្តាតហត់កេះគ្នាចាញ់ខ្ញុំថាពូជនេះពូជជ្រុលនិយមហ្មងអញស្អប់ហ្មងបងប្អូនណាមនុស្សធម្មជាតិបង្កើតមកអត់មានយួនអត់មានខ្មែរអត់មានឡាវអត់មានស្បែកសអត់មានស្បែកខ្អអត់មានពួកបរទេសអត់មានអីទេប្រពៃណីទំនៀមទម្លាប់នេះធម្មជាតិអត់បង្កើតទេធម្មជាតិបង្កើតតែមនុស្សយួនក៏មនុស្សយើងក៏មនុស្សស្បែកសក៏មនុស្សវាអត់បង្កើតប្រពៃណីអីទេយើងតែបង្កើតប្រពៃណីបង្កើតភាសាបង្កើតព្រំដែនរួចហើយចាប់ដើមឆ្លោះគ្នាខ្ញុំមើលទៅមនុស្សខ្ញុំមើលទៅមនុស្សឃើញអាណាក៏ត្រូវការបាយអាណាក៏ត្រូវការទឹកអាណាក៏ត្រូវការសុខអាណាក៏ត្រូវការស្រួលខ្ញុំសពថ្ងៃឆ្លោះមួយយួនណាបងប្អូនដោយសារយួនបំពេញខ្មែរតើបើខ្មែរទៅបំពេញយួនខ្ញុំទៅខាងយួនបាត់ហើយខ្ញុំទៅក្នុងបាត់ហើយជួយរកខុសត្រូវឲ្យយួនវិញឆ្លោះមួយខ្មែរវិញគេថាខ្ញុំក្បត់ជាតិអាក្បត់ជាតិក្បត់ជាតិអញដឹងទេអញទៅរកខុសត្រូវឲ្យចិត្តខ្ញុំណាបងប្អូនស្មាតតបើខ្ញុំធ្វើតឡាការធ្វើចៅក្រមកូនខ្ញុំឆ្លោះមួយគេក៏ដោយបងប្អូនខ្ញុំអាចធ្វើចៅក្រមកាត់ក្តីរវាងកូនខ្ញុំជាមួយអ្នកដតីបានចិត្តខ្ញុំវាអញ្ចឹងណាបងប្អូនចិត្តយើងចិត្តសកលដល់ពេលចិត្តសកលបងប្អូនទៅនិយាយជាមួយគេពួកចិត្តជាតិនិយមមិនត្រូវតែខ្ញុំនិយាយថាអញទាត់បាល់អញ្ចឹងអាខ្មែរឈ្នះសោចសបាយធ្វើដាក់គេអញ្ចឹងចុះបើគេឈ្នះធ្វើដាក់យើងវិញអញ្ចឹងបានការអីហ៎បើការទាត់បាល់ដើម្បីតែមានការឈឺចាប់មកជាហៀងមកជាហៀងទាត់ធ្វើអីហ៎អញ្ចឹងបានខ្ញុំនិយាយលេងខ្ញុំថាបើមុននឹងទាត់អញវិញអញសួរបើឯងទាត់បាល់ចាញ់អញឲ្យយំអត់ថាបើឯងយំមិនបាច់ទាត់ទេការឈ្នះរបស់អញដាច់ខាតមិនត្រូវនាំការឈឺចាប់ដល់ណាបានទេនាំការឈឺចាប់ដល់ណាទេយើងមកនេះយើងវាអប់សុកពេកមកទាត់លេងទៅហើយឈ្នះហើយអញឈ្នះវាអត់សំខាន់ទេវាសំខាន់ការទាត់របស់យើងបានផ្ដល់ឲ្យអ្នកមើលនៅសេចក្តីសប្បាយអាណាឈ្នះវាមិនសំខាន់ទេបេះដូងរបស់យើងបេះដូងសកលដល់ពេលយកមកនិយាយជាមួយគេបេះដូងជាតិនិយមអញ្ចឹងបានខ្ញុំថាខ្ញុំឈឺចាប់ណាស់ពេលឃើញសិង្ហបុរីវាមើលងាយខ្មែរអូទាត់នៅស្រុកខ្មែរគាត់បើបងប្អូនទាត់ទៅមើលសិង្ហបុរីទាត់នៅសិង្ហបុរីបងប្អូនគេមើលងាយយើងដូចឆ្កែអញ្ចឹងមកដល់ទាត់ស្រុកខ្មែរគេលំអៀងដាក់យើងអញ្ចឹងហើយណាណាវាមានអាប៊ីតយួនណាវាយ៉ាប់ជាងនំទៅទៀតវាលំអៀងដាក់ខ្មែររបស់យើងបងប្អូនណាខ្ញុំពិតជាឈឺចាប់មែនមើលឃើញណានឹកឃើញដល់ជនជាតិខ្លួនឯងនឹកឃើញដល់ម្ដាយអាយុតែគាត់មើលបាល់អត់ណោះគាត់មើលគេធ្វើបាបជនជាតិគាត់អញ្ចឹងតែគាត់ឈឺចាប់អត់ណាប៉ិនប្រហែលគាត់អត់ហ៊ាននិយាយហើយបានហ៊ាននិយាយពួកក្រុមការដឹកនាំរបស់គាត់គាត់មិនហ៊ាននិយាយគាត់ហ៊ាននិយាយទេមើលតែឈឺចាប់បងប្អូនឈឺចាប់ណាចង់ប្រមូលប្រជាប្រដ្ឋទៅធ្វើឲ្យប្រទេសរបស់ខ្លួនខ្លាំងឡើងផ្លៃធ្នូឡើងប៉ុន្តែមិនមែនដើម្បីធ្វើឲ្យសិង្ហបុរីឈឺចាប់វិញទេណាបងប្អូនអត់ទេអត់មានបំណងអញ្ចឹងទេបើយើងធ្វើឲ្យសិង្ហបុរីឈឺចាប់វិញណាបើយើងធ្វើក្នុងបំណងបែបហ្នឹងណាបងប្អូន
សង្គ្រាមក្នុងលោកមិនចប់ទេមិនចប់ទេហើយអ្នករងគ្រោះគឺអ្នកទុនខ្សោយរហូតអ្នកទុនខ្សោយរហូតខ្ញុំអត់មានបំណងបែបហ្នឹងទេខ្ញុំថាទី1យើងធ្វើឲ្យជនជាតិរបស់យើងខ្លាំងវាស្រួលរយុត្តិធម៌រយុត្តិធម៌ឲ្យខ្លួនឯងនឹងបានទៅជាទីពឹងរបស់ជនជាតិដែលទុនខ្សោយបើខ្ញុំជាប្រធាននាយកប្តីឬនាយករដ្ឋមន្ត្រីចប់បាល់ទាត់ភ្លាមខ្ញុំនឹងនិយាយហ្មងពួកយើងបង្កើតកីឡាឡើងទោះបីកីឡានេះគឺប្រកួតក្នុងលក្ខណៈមិត្តភាពក៏ដោយប្រកួតដើម្បីយកពានក៏ដោយគឺក្នុងវត្ថុបំណងដើម្បីបង្កើតមិត្តភាពដើម្បីបង្កើតការសប្បាយដល់ជនជាតិរបស់យើងជនជាតិរបស់យើងទាំងអស់គ្នាមិនបានបង្កើតការឈឺចាប់ដល់នរណាទេបើសិនណាជាកីឡានេះនាំការឈឺចាប់ដល់នរណាមួយពួកយើងទាំងអស់គ្នាមិនគួរបង្កើតកីឡានេះមកទេប្រទេសកម្ពុជាខិតខំទាត់រកគ្រូល្អល្អយកមកបង្វឹកមិនមែនដើម្បីនាំការឈឺចាប់ដល់ជនជាតិណាឡើយគ្រាន់តែដើម្បីវឹកហាត់ដើម្បីឲ្យការប្រកួតរបស់យើងកាន់តែល្អទៅបើសិនណាជាខ្ញុំជានាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំធ្វើសេចក្តីថ្លែងការណ៍បែបហ្នឹងបាត់ហើយបងប្អូនការឈ្នះរបស់យើងមិនត្រូវនាំការឈឺចាប់ដល់នរណាមួយទេហើយចុះបើគំនិតរបស់យើងឈរទៅលើសកលសកលសកលបែបហ្នឹងបងប្អូនយកទៅនិយាយមួយប្រជាប្រដ្ឋខ្មែរនិយាយបានហើយប្រជាប្រដ្ឋខ្មែរអស់ស្អីទៅជាតិនិយមជាតិនិយមជាតិនិយមខ្ញុំថាជាតិនិយមហ្នឹងហើយចុងក្រោយបំផុតអាណាឈ្នះអាខ្លាំងឈ្នះអាខ្សោយនឹងឈឺចាប់ហើយឲ្យមើលជាតិសាហែងមើលចំនួនប្រជាប្រដ្ឋក៏តិចជាងយួនចំណេះដឹងក៏តិចជាងយួនសេដ្ឋកិច្ចក៏ខ្សោយជាងយួនហើយព្រោះអាលក្ខណៈអាត្មានិយមលក្ខណៈជាតិនិយមហើយចាំមើលបំបានឈឺចាប់មកឯងហ្នឹងហ្មងប៉ុន្តែកឹមសខាសំរងស៊ីគេនិយាយតែភាសាចឹងបងប្អូនពូពូនិយាយភាសាចឹងទៅបានស្លឹកឆ្នោតដល់ខ្ញុំវិញបងប្អូនខ្ញុំមិនដាច់ខ្វល់ទេពេលរឿងអ្នកណាយល់យ៉ាងម៉េចខ្ញុំនិយាយតាមការយល់របស់ខ្ញុំដែលខ្ញុំយល់ថាប្រទេសខ្មែរត្រូវដើរផ្លូវហ្នឹងអាត្រង់ហ្នឹងដែលខ្ញុំលើកជាទស្សនៈមួយមិនដាច់ភ្លេចទេបងប្អូនខ្ញុំថាយើងអាចនឹងឈ្នះហើយឈ្នះជារៀងរហូតអត់ត្រឡប់ថយក្រោយវិញដោយសារយើងមិនដាច់គិតពីរឿងឈ្នះតែយើងគិតពីរឿងត្រឹមត្រូវពួកគេអាចនឹងចាញ់ហើយចាញ់ទៀតចាញ់រហូតដល់ដាច់ពូជពីព្រោះគេគិតតែពីរឿងឈ្នះគេមិនបានគិតអំពីរឿងត្រឹមត្រូវឡើយខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតែប៉ុណ្្នេះសូមអរគុណ